ជាបឋមសូមមស្ការគុណកៅទាំងបីដោយសេចក្តីគោរពជ្រះថ្លាដល់កំពង់ពស់សូមមស្ការកណ្ណាគ្រប់អង្គគោរពជម្រាបសួរបងប្អូនក្មេងចាស់ប្រុសស្រីគ្រប់គ្នាគ្រប់ទីកន្លែងដែលកំពុងតែទស្សនាស្ដាប់ឬក៏នឹងស្ដាប់នៅពេលណាមួយរាត្រីថ្ងៃនេះគឺរាត្រីថ្ងៃសុក្រ400ខែស្រាបឆ្នាំរោងពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី23ខែសីហាឆ្នាំ2024បាទនៅក្នុងកម្មវិធីឆ្លើយសំណួរផ្សេងៗដែលអាចនឹងកើតមាននៅក្នុងកិច្ចប្រតិបត្តិធម៌ក្នុងជីវិតប្រចាំថ្ងៃបាទហើយជាធម្មតាខ្ញុំមានឱកាស2ម៉ោងតែ2ម៉ោង8ដល់ម៉ោង10យប់ម៉ោងនៅប្រទេសអូស្ត្រាលីម៉ោង5ដល់ម៉ោង7ម៉ោងនៅប្រទេសខ្មែរយើងចឹងបងប្អូនយើងជ្រាបហើយថាកម្មវិធីហ្នឹងជាកម្មវិធីឆ្លើយសំណួរផ្សេងៗបាទលើអនុញ្ញាតឲ្យខ្ញុំកណាបើកមើលសំណួរតែម្ដងនោះទីមួយនេះគឺបានទៅលើមុតសីហាបាទជំរាបសួរលោកគ្រូតើការចិញ្ចឹមសត្វបែបណាទើបមិនបាបធម្មតានៅតាមស្រុកស្រែជនបទយើងតែងតែចិញ្ចឹមសត្វមាន់ទាជ្រូកគោក្របីជាដើមហើយចិញ្ចឹមនោះទៀតសោតគឺទុកសម្រាប់លក់ឬក៏បរិភោគខ្លួនឯងជាដើមបើគិតតាមផ្លូវព្រះពុទ្ធសាសនាការចិញ្ចឹមបែបនេះគឺបាបហើយតែបើម្នាក់ៗមិនចិញ្ចឹមហើយក៏នាំចូលពីក្រៅប្រទេសមកញ៉ាំនោះទៅណាស់វានឹងធ្វើឲ្យសេដ្ឋកិច្ចយើងចុះទន់ខ្សោយហើយជាផ្លូវកណ្ដាលតើយើងគួរធ្វើបែបណាទៅលោកគ្រូផ្លូវកណ្ដាលគឺផ្លូវណាដែលប្រព្រឹត្តទៅជាសម្មាទិដ្ឋិជាខាងដើមហើយប្រព្រឹត្តទៅតែជាផ្លូវកុសលម្យ៉ាងដែលហៅថាផ្លូវកណ្ដាលតាមមាគាបធរនោះ
គឺមជ្ឈិមបដិបទាហើយសំណួរខាងដើមថាចិញ្ចឹមបែបណាដែលមិនមានទោសចិញ្ចឹមដែលមិនមានទោសគឺវាទល់តែមិនធ្វើឲ្យសត្វលំបាកអញ្ចឹងដូចជាអរិយបុគ្គលក៏លោកចិញ្ចឹមដែរសត្វគោអីហ្នឹងប៉ុន្តែលោកចិញ្ចឹមយកទឹកដោះហ្នឹងហើយអញ្ចឹងការដែលលោកចិញ្ចឹមយកទឹកដោះនោះតួទឹកដោះហ្នឹងមិនមានជីវិតទេកាលណាវាទីស្មៅឬក៏ចំណីវាឆ្អែតល្អទៅក៏វាផលិតនៅទឹកដោះច្រើនអញ្ចឹងទៅលោកក៏រឹតយកមួយចំណែកខ្លះមួយចំណែកខ្លះក៏ទុកឲ្យវាចិញ្ចឹមកូនវាអញ្ចឹងទៅហ្នឹងហើយនេះខ្ញុំមិនអាចនិយាយផ្គាប់ចិត្តថាតើមានផ្លូវកណ្ដាលណាមួយក្នុងការចិញ្ចឹមសត្វលក់ហ្នឹងឲ្យត្រឹមត្រូវនោះទេពីព្រោះបើយើងគិតទៅដល់សេដ្ឋកិច្ចធំធំវានៅតែមានច្រកចេញដូចជាប្រទេសគេអភិវឌ្ឍប្រជាជនទាំងអស់មិនមែនសុទ្ធតែជាអ្នកចិញ្ចឹមសត្វលក់ទេគេមានឧស្សាហកម្មរបស់គេអញ្ចឹងណាហ្នឹងបើយើងចង់គិតដល់ការងារធំវាទាល់តែមានកន្លែងអញ្ចឹងប៉ុន្តែបើយើងគិតស្ថានភាពយើងជាធម្មតារស់នៅតាមជីវភាពធម្មតាតែមិនមានការរៀបចំអញ្ចឹងអាហ្នឹងក៏រស់តាមអញ្ចឹងទៅបើខ្ញុំមិនជាថាអីទេបើគ្រាន់ថាឲ្យត្រូវហ្នឹងវាមិនត្រូវទេបាទប៉ុន្តែបើយើងគិតថាគ្រាន់តែយើងមិនចិញ្ចឹមម្នាក់គ្រាន់តែយើងមិនចិញ្ចឹមលក់ម្នាក់នាំឲ្យសេដ្ឋកិច្ចធ្លាក់ចុះនោះខ្ញុំគិតថាមិនតាមត្រឹមត្រូវទេពីព្រោះពាក្យថាសេដ្ឋកិច្ចប្រទេសទាំងមូលវាពាក់ព័ន្ធនឹងការដឹកនាំរដ្ឋហ្នឹងហើយការងារដែលយើងមិនចិញ្ចឹមសត្វលក់មួយមិនមែនមានន័យថាការងារដទៃយើងធ្វើមិនបាននោះទេអានេះប្រសិនបើយើងចង់ធ្វើឲ្យរីកចម្រើនយ៉ាងបានខ្ញុំផុសថ្ងៃមុនមួយហ្នឹងគឺថាយើងធ្វើអីក៏ដោយវាអត់នៅក្នុងប្រសិនបើទេតែយើងនិយាយថាបើម្នាក់ម្នាក់អត់អញ្ចឹងហ្នឹងជាយកពីគេចូលមិនសួរថាអញ្ចឹងហាល់ថ្ងៃហ្នឹងនៅតែយកពីគេអត់ទេនៅតែយកអញ្ចឹងពីព្រោះតម្រូវការរបស់មនុស្សហ្នឹងគឺថាវាមិនមែនអស់ត្រឹមខ្នាតតូចចិញ្ចឹមតាមផ្ទះប៉ុណ្្នឹងទេព្រោះការដែលយកពីគេមកហ្នឹងខ្ញុំគិតថាមិនមែនតែសត្វមន់ទាប៉ុណ្្នឹងទេដល់ថ្ងៃខ្ទឹមវិជ័យអើខ្ទឹមសក្រីដល់ហើយទៅសំបីតែរបស់ដាំកើតផងក៏នៅតែយកពីគេចឹងដែរអញ្ចឹងវាពាក់ព័ន្ធនឹងការដឹកនាំរដ្ឋការងារធំមួយនោះយើងគិតដល់សេដ្ឋកិច្ចនោះណា
គិតដល់ការពង្រីកទីផ្សារអីផ្សេងផ្សេងមិនមានឧស្សាហកម្មអីធំធំនោះអាហ្នឹងមិនទប់ទល់ឈ្នះហ្នឹងហើយតែខ្ញុំមិននិយាយដល់ការងារអីធំពេកទេថាក្នុងការដែលយើងចង់ដើរឲ្យត្រូវសម្រាប់ជីវិតយើងម្នាក់អត់អង្គុយប្រសិនបើទេហ្នឹងហើយអត់ទេគឺត្រូវផ្ដើមពីខ្លួនយើងនឹងឯងបើទោះជាយើងលើកមកអញ្ចឹងក៏ដោយប៉ិនសួរថាឲ្យមនុស្សទាំងអស់គ្នាទៅរសាសិលឈប់ចិញ្ចឹមសត្វបរិភោគបានទេអត់ទេវានៅតែអញ្ចឹងឯងវាលែងតែមានការផ្លាស់ប្ដូរទៅជាប្រទេសជឿនលឿនអីដូចអូស្ត្រាលីដូចអាមេរិកកាំងអីចឹងទៅអានឹងបានគេលែងចិញ្ចឹមបរិភោគតាមផ្ទះចឹងទៀតព្រោះវាមើលទៅវាអត់ចំណេញចឹមចឹងវាអត់ចំណេញចឹមសัตว์អីក៏ត្រូវចំណាយច្រើនចឹងទៅចឹងទៅទិញផ្សារវាថោកជាងអស់តិចជាងវាស្រួលងាយជាងចឹងខុសគឺខុសត្រូវគឺត្រូវអកុសលគឺអកុសលកុសលគឺកុសលអត់មានប្រសិនបើទេរឿងដែលទៅរួចបើនិយាយពីការចម្រើនកុសលធនៈសិលហ្នឹងគឺថាវាចេញទៅពីយើងខ្លួនឯងទៅម្នាក់អាចប្រសិនបើមនុស្សទាំងអស់គ្នាទេយើងនិយាយប្រសិនបើប៉ុណ្ណាក៏ដោយបើសេដ្ឋកិច្ចយើងនៅតែអញ្ចឹងក៏នៅតែអញ្ចឹងបរិភោគអញ្ចឹងអញ្ចឹងទោះយើងហាមមិនអោយអញ្ចឹងក៏គាត់នៅតែអញ្ចឹងអញ្ចឹងដែរពួកគ្មានលុយទៅទិញពីផ្សារហ្នឹងប៉ុន្តែបើរៀបប្រព័ន្ធមកដូចអូស្ត្រាលីមកមានពេលណាចង់ចាំមន់អាចស្អុយពេញផ្ទះឧទាហរណ៍ណាខ្ញុំនិយាយចឹងចឹងថាប្រសិនបើយើងអាចអង្គុយគិតឃើញបានប៉ុន្តែធម៌ទាំងឡាយវាកើតមានហេតុរបស់វាដូចខ្ញុំនៅនេះហើយថ្ងៃចឹងនៅផ្ទះចឹងបើទោះជាឥឡូវទីហៅថាសัตว์មន់ហ្នឹងទោះបីចាំបរិភោគហ្នឹងចាំឲ្យវាអត់បាបក៏ដោយក៏ខ្ញុំអត់ចឹងខ្ញុំថាឡើយដល់មានបាបអញ្ចឹងហើយកើតបាបខ្ញុំអត់អញ្ចឹងណាបាក់ថែយើងរលុយផ្សេងទៅទិញផ្សារស្រួលជាងឃើញហើយវាអញ្ចឹងណាអញ្ចឹងមច្ឆាជីវៈតែព្រះអង្គសម្ដែងហ្នឹងគឺការដែលចិញ្ចឹមសត្វលក់អីហ្នឹងវានៅតែជាអកុសលហើយយើងមិនបាច់ថាមកពីព្រះអង្គថាអញ្ចឹងបានយើងមិនធ្វើទៅយើងពិចារណាបន្តិចចា៎ណាថាសត្វទាំងឡាយមិនមានស្រឡាញ់អ្វីជាងស្រឡាញ់ជីវិតទេឃើញទេហ្នឹងហើយយើងមើលមន់ក៏ដោយនៅពេលដែលវាមានមិនតាន់មានពូងមានកូនហ្នឹងវាខ្លាចមនុស្សខ្លាំងណាស់នៅពេលដែលវាមានពងទៅវាកាចសំបីតែមនុស្សក៏វាហ៊ានច្បាំងជាមួយព្រោះអីព្រោះវាស្រឡាញ់កូនវាអញ្ចឹងយើងយកទួបញ្ញាមកគិតពិចារណាបានដឹងថាសត្វហ្នឹងវាស្រឡាញ់កូនស្រឡាញ់សត្វញាតវានឹងដូចតែមនុស្សអញ្ចឹងខុសគ្នាតន្តិចឯងសត្វហើយមនុស្សយើងខុសគ្នាត្រង់ថាមនុស្សមានធម្មសញ្ញាចំណែកសត្វហ្នឹងវាអត់មានធម្មសញ្ញាចេះគិតហេតុផលអីទេ
ប៉ុន្តែសញ្ញា3ទៀតហ្នឹងគឺមានគោចរៈសញ្ញាដឹងថាឃ្លានចង់ស៊ីរបស់អីស្គាល់របស់ដែលវាត្រូវបរិភោគដូចតែមនុស្សចឹងអត់ខុសគ្នាទេហើយកាមសញ្ញាចេះស្រឡាញ់ស្នេហាជាប់ជាពាក់អីហ្នឹងដូចគ្នាហើយនឹងមរណៈសញ្ញាគឺការភ័យខ្លាចសេចក្តីទុក្ខនឹងដូចគ្នាអញ្ចឹងហ្នឹងហើយតែសត្វនឹងខ្វះតែធម្មសញ្ញាទេបាទអញ្ចឹងការលះបង់នោះគឺថាយើងមិនអាចប្រសិនបើជំនួសមនុស្សមកប្រទេសបានទេការដឹកនាំយ៉ាងម៉េចឲ្យមនុស្សមកប្រទេសហ្នឹងទៅជាយ៉ាងណាដែលវាទល់តែប្រព័ន្ធគ្រប់គ្រងហ្នឹងហើយបាទមនុស្សមានជំរើសឧទាហរណ៍ដូចជានៅអូស្ត្រាលីនេះចុះខ្ញុំមិនព្រៀបឲ្យប្រទេសយើងមកដូចគេទេប៉ុន្តែខ្ញុំគ្រាន់តែលើកថាប្រទេសក្នុងផែនដីហ្នឹងវាមានអញ្ចឹងដែរវាមានអញ្ចឹងណាប៉ុន្តែមិនមែនខ្ញុំសរសើរថាអ្នកអូស្ត្រាលីហ្នឹងសុទ្ធតែអ្នកមានសិលទេអ្នកខ្លះគេមិនឲ្យពិបាកអញ្ចឹងផងហ្នឹងក៏នៅតែដាច់សិលលើគ្នាហ្នឹងបើមិនចង់មានសិលតែនេះទៅស្ទូចត្រីលេងអញ្ចឹងតែឃើញទេជឿគាត់មិនចង់មានសិលហ្នឹងទៅសួរថាគាត់វាអត់លុយទៅទិញផ្សារណាស់ហ្នឹងថាទេគាត់ធ្វើការមានលុយមានកប៉ុន្តែដល់គិតឃើញសុបាយគិតទៅស្ទូចត្រីលេងអញ្ចឹងទៅវាចាប់ខ្យងលេងអញ្ចឹងទៅវាមិនមែនជាការចាំបាច់ទេដូចប្រជាជនខ្មែរយើងវាជាការចាំបាច់ព្រោះគាត់គ្មានលុយគ្មានកាក់ដើម្បីទៅទិញម្ហូបអាហារអីចឹងទៅប្រដែតមន់ទីអីចោលទៅបានពួងបានកូនខ្លះស្គ្រាន់ដោះស្រាយជីវភាពអីចឹងណាអានឹងគាត់ធ្វើអញ្ចឹងតែវាជារឿងចាំបាច់ប៉ុន្តែសួរថានៅតែជាអកុសលទេវាអកុសលក៏ប៉ុន្តែចាត់ទុកថាវាជារឿងចាំបាច់ជាអ្នកនៅនេះដែលអត់មានចំមន់ចំទាយោពងយោមកូនយោអីមកបរិភោគយោសាច់មកបរិភោគហ្នឹងសត្វតអ្នកមានសិលមែនថាអត់ទេខ្ញុំថាអញ្ចឹងមានសិលតែខាងតែមិនមានរឿងចាំបាច់ដែលត្រូវធ្វើអញ្ចឹងគឺមិនប្រកាសថាមានសិលទេចឹងបានក្រៅពីធ្វើការតនេទៅស្ទូចត្រៃលេងអញ្ចឹងទៅអញ្ចឹងមានន័យថាមិនមិនចំហ្នឹងមានសិលអត់ទេគ្រាន់តែវាមិនតមានរឿងចាំបាច់ដែលត្រូវធ្វើតែប៉ុណ្ណឹងមានបានទៅយោសិលអីទេបានប្រព័ន្ធគ្រប់គ្រងគេអញ្ចឹងទៅក៏ឃើញតែការអញ្ចឹងហ្នឹងវាពិបាកត្រូវថែរសាត្រូវធ្វើត្រង់ត្រោចិន័យអីធំទៅអញ្ចឹងស័ក្តិសមនេះវាដូចចាំឆ្កែមួយហ្នឹងគេថាអស់លុយច្រើនជាងចាំស្ងើអស់លុយច្រើនជាងចាំកូនមកត្រូវយកវាទៅរៀនត្រូវវាទៅពេទ្យស្បគ្រប់ចឹងហើយជាការបន្ថែមទៅទៀតសម្រាប់បងប្អូនក្មួយក្មួយសម័យក្រោយដែលមានឱកាសសិក្សារៀនសូត្រណាហ្នឹងហើយទោះវាលំបាកយ៉ាងណាក៏ដោយជីវិតមនុស្សយើងនេះវាមិនលំបាកដូចសត្វទេសត្វគ្នាលំបាកហើយគ្មានជម្រើសតែមនុស្សទោះលំបាកយ៉ាងណាក៏មានជម្រើសដែរប៉ុន្តែសំខាន់យើងគិតឲ្យត្រូវសាកគប់ឲ្យត្រូវសិក្សារៀនសូត្រអញ្ចឹងណាឧទាហរណ៍មន់ចិញ្ចឹមកើតជាមន់ដែលគេចិញ្ចឹមសម្រាប់លក់មន់អត់មានជម្រើសទេណាក្មួយក្មួយមន់អត់មានជម្រើសទេគ្នាអត់មានជម្រើសទេហើយมันប្រកាសទៅហើយចេញពីផ្ទះទៅសក់ស្រួលដែរគេឃើញមន់ដាច់សង្វែងនេះគឺគប់វ័យស៊ីឥឡូវហើយដល់យើងហ្នឹងអញ្ចឹងសត្វគ្មានជម្រើសទេតែមនុស្សយើងមានជម្រើស
ណាបើទោះជាកំពុងតែទៅធ្វើការស៊ីឈ្នួលគេក៏ដោយក៏នៅតែមានច្រកចេញឧទាហរណ៍ថាក្នុងមួយថ្ងៃនឹងធ្វើការឲ្យគេ7 8ម៉ោងណាប៉ុន្តែបើសិនជាចង់អភិវឌ្ឍខ្លួនចង់អភិវឌ្ឍចំណេះដឹងនៅតែមានច្រកចេញពីព្រោះសម័យបច្ចុប្បន្ននេះគិតថាអ្វីអ្វីវាតឹងក៏ពិតមែនប៉ុន្តែបើមនុស្សចេះរកច្រកចេញនៅតែរកច្រកចេញបានពីព្រោះសាលារៀនបច្ចុប្បន្ននេះវាមិនចាំបាច់ថាទាល់តែទៅអង្គុយរាប់ម៉ោងនៅក្នុងសាលាទេនេះខ្ញុំមិនមែននិយាយថាសាលារៀនមិនសំខាន់ទេសាលារៀននៅតែសំខាន់ ណាប៉ុន្តែមេរៀនល្អល្អនៅតាមបណ្ដាញ YouTube ក្តីនៅតាមគេហទំព័រក្តីដែលឬក៏តាម page ល្អល្អរបស់សាលាណាមួយដែលគេចែកចំណេះព្រីណាណាមានតា iPhone ឬក៏ Samsung មួយនោះគឺថាអាចជាសាលារៀនដ៏ល្អសម្រាប់យើងផ្លាស់ប្ដូរអនាគតរបស់យើងបានចឹងកុំប្រើរបស់ទាំងអស់នឹងប្រន្តែដើម្បីបំពេញសេចក្តីសប្បាយឆែកមើលតែរឿងផ្ដេសផ្ដាសណារឿងផ្ដេសផ្ដាសច្រើនណាស់អញ្ចឹងបានខ្ញុំឃើញយើងចេះតែតឹងទៅណាព្រោះយើងមានរបស់ប្រើតែយើងប្រើមិនល្អបើនិយាយពីរបស់រវាងម៉ូតូសេរីថ្មីនិងទូរស័ព្ទទំនើបខ្ញុំឲ្យយោបល់ថារថទូរស័ព្ទទំនើបប៉ុន្តែមិនមែនរកគ្រាន់តែដើម្បីមើលលេងមើលរៀនហ្នឹងហើយមានរឿងល្អល្អច្រើនណាស់ដែលយើងអាចរៀនបាននៅតាមនោះតែយើងក៏ត្រូវសែកគប់មនុស្សដែលមានចំណេះដែរដើម្បីឲ្យគេឲ្យយោបល់យើងថារៀនអីពីព្រោះជួនកាលយើងមិនដឹងរៀនអីនេះបន្តិចនោះបន្តិចអាហ្នឹងតំណេះមកចប់តំណោះមកចប់មិនច្បាស់តាណាហ្នឹងក៏មិនអាចយកជាការបានដែរហ្នឹងហើយអញ្ចឹងមានន័យថាយើងអាចមានច្រកចេញឲ្យបើវ័យនៅរៀនក្មួយៗត្រូវតែខំរៀនកុំតាន់ចង់សុបាយហ្នឹងកុំតាន់ចង់ឯងពូសុបាយនៅវ័យរៀនហ្នឹងសុបាយលហេមលហាមណាក្មួយៗលហេមលហាមទេសុបាយក្បែរសាលាសុបាយក្រោមស្ពានសុបាយការ៉ាអូខេសុបាយទៅហាត់កៅសុបាយទៅជក់ថ្នាំអាហ្នឹងសុបាយលហេមលហាមណាចាំឲ្យក្មួយៗហ្នឹងមានសមត្ថភាពខ្លួនឯងសុបាយជារបស់ខ្លួនឯងដែលមានសេរីភាពថាដើរទៅណាក៏អាច support ខ្លួនឯងបានហ្នឹងហើយចង់ក្រោយនេះចង់ដើរលេងជុំវិញពិភពលោកក៏បានព្រោះមានចំណេះមានជំនាញមានការងារល្អអាហ្នឹងបានសบายទៅហៅថាមានន័យអញ្ចឹងណាជីវិតលោកីខ្ញុំមិននិយាយពីដំណើរឬកាន់បរមសុខទេជីវិតលោកីហ្នឹងអាចចង់សบายអញ្ចឹងទៅបើនៅសบายយកលុយម៉ែឪយកទៅសบายអីហ្នឹងសบายលហេមលហាមណាហ្នឹងសบายលហេមលហាមបាទអញ្ចឹងវាអត់ទៀងទេអស់តែពីម៉ែឪទៅអស់តែអ្នកបង្អែកយើងទៅរកអីបានយើងអត់
ដឹងរលុយពីណាឃើញណាអញ្ចឹងអឺខ្ញុំធ្លាប់មានគំនិតហ្នឹងខ្ញុំក៏វាមិនមែនថារៀនបានចេះដឹងអស្ចារ្យអីជាងគេជាងឯងមិនមែនទេគ្រាន់តែធ្លាប់មានគំនិតហ្នឹងពីក្មេងខ្ញុំនៅរៀនរំពេញអីហ្នឹងឲ្យតែដល់ពេលវិស្សមកាលគេចង់ទៅដើរលេងឯណេះទៅដើរលេងឯនោះហ្នឹងខ្ញុំងាយទៅងាយទៅសុខចិត្តនៅកន្លែងទៅក៏មានអីកំសាន្តមានទូរទស្សន៍មើលនៅកន្លែងក៏សប្បាយចិត្តដែរអត់ចង់ដើរចេះឃើញអ្នកដើរឥឡូវលះហិមលះហាមមកវិញទៅរត់ទៅសៀងឆាន់បានអីចឹងណាគិតថាចាំរៀនចប់ចាំមានការងារចាំមានមុខរបរអីចង់ដើរលេងជារបស់ខ្លួនឯងហើយដោយមិនមានបារម្ភពីការខ្វះខាតពេលត្រឡប់មកវិញអាហ្នឹងចាំដើរអាហ្នឹងដើរអញ្ចឹងវារៀងមានភាពកក់ក្ដៅចាំឲ្យបងប្អូនហ្នឹងគិតអញ្ចឹងក្មួយៗតែកំពុងវ័យរៀនហ្នឹងកំតាន់អាចចង់សុបាយឥឡូវនេះហ្នឹងមិនហាមទេថាចាំដល់ពេលសុបាយសុបាយជារបស់ខ្លួនយើងសុបាយលែងលះហាមលួយលុយម៉ែអើយកទៅសុបាយហ្នឹងមិនល្អទេព្រោះវាអត់ទៀងទេអាហ្នឹងអត់ទៀងទេមិនប្រកាសថាម៉ែអើយើងនៅតែមានលុយឲ្យយើងលួចទេថ្ងៃណាគាត់ bankrupt ទៅថ្ងៃណាគាត់ឡងចង់អស់ទៅទោះបីតែលុយសម្រាប់យើងលួចហ្នឹងក៏លែងបានដែរហ្នឹងហើយថ្ងៃណាគាត់អស់ជីវិតទៅយើងមានអីជាទីពឹងព្រោះធัวទាំងឡាយមិនទៀងសុំលើអនុញ្ញាតឲ្យខ្ញុំបន្តមើលសំណួរបន្តអឺយន្តជំរាបសួរលោកគ្រូតើជីវិតយើងកើតមកត្រូវបានកម្មកំណត់មកហើយមែនទេតើយើងអាចកែប្រែវាសនារបស់យើងបានទេហើយតើធ្វើដូចម្តេចបានជីវិតយើងរីករាយសូមអរគុណទុកជាមុនបាទពិតគឺកម្មបានកំណត់មកមែនកម្មអតីតឲ្យផលបច្ចុប្បន្នក៏ប៉ុន្តែកម្មបច្ចុប្បន្នក៏វាអាចឲ្យផលទៅអនាគតទៀតដែរអញ្ចឹងអតីតជាហេតុបច្ចុប្បន្នជាផលបច្ចុប្បន្នជាហេតុអនាគតជាផលមិនមែនមានន័យថាកម្មអតីតនឹងចេះតែឲ្យផលរហូតវាមិនអស់នោះទេអញ្ចឹងអឺកម្មអត់មានអ្វីដតីក្រៅពីអំពើដែលយើងធ្វើទេខ្ញុំលើកឧទាហរណ៍នឹងការរៀនសូត្រមួយចោះពេលក្មេងវ័យត្រូវរៀនយើងគេចសាលាអានឹងជាកម្មដែរណាកម្មខូចកម្មមិនល្អដល់យើងគេចសាលាអត់រៀន4 10ឆ្នាំមកឥឡូវយើងដល់អាយុ20ហើយស្រាប់តែបូកប៉ាន់ទៅយើងអត់ចេះឃើញទេមកពីកាលពីតាំងពីអាយុ7ឆ្នាំ
6ឆ្នាំដែលយើងត្រូវចូលសាលាហ្នឹងយើងគេចសាលារហូតអាហ្នឹងអតីតឯងមែនទេអតីតរបស់យើងហ្នឹងតែយើងគេចសាលារហូតយើងដើរទៅលេងដើរទៅលេងមិត្តភ័ក្តិផឹកស្រាអីចឹងទៅទៅជក់កៅអីចឹងទៅអាហ្នឹងយើងផលិតកម្មអាក្រក់ហើយនោះកម្មល្អគឺការសិក្សារៀនសូត្រយើងអត់បានធ្វើយើងផលិតកម្មអាក្រក់ដោយការគេចសាលាឆ្លោះជាមួយគ្រូស្ដីបន្តិចស្ដីថាបន្តិចបន្តួចហ្នឹងធាក់ទឹកដល់ក្មួយណាមុនតែមុនឃើញសារភាពហ្នឹងដឹងយ៉ាងម៉េចទេយ៉ាងអាការគេចសាលាហ្នឹងចាប់ជាកម្មមិនល្អខ្ញុំគ្រាន់ឧទាហរណ៍កម្មវាមានច្រើនទៀតតែខ្ញុំឧទាហរណ៍ឲ្យស្ដាប់អញ្ចឹងណាអញ្ចឹងដល់ពេលយើងអាយុ20យើងអត់ចេះលទ្ធផលនៃការគេចសាលាលទ្ធផលនៃការមិនរៀនហ្នឹងគឺអត់ចេះយើងសួរថាតើការអត់ចេះរបស់យើងហ្នឹងកម្មបានកំណត់ឬ Yes កម្មអីគឺកម្មខ្ជិលរៀនហ្នឹងឯងយល់ទេហ៎យើងទៅតបានមួយអីរូបពេលវេលាហ្នឹងក៏ឡងផុតហើយពេលវេលាកាលពី7 8 9 10 11 12រហូតមកដល់20ហ្នឹងពេលវេលាហ្នឹងយកមកវិញអត់បានទេចឹងកម្មដែលកិច្ចសាលាកម្មដែលខ្ជិលហ្នឹងគឺបានផលិតឲ្យយើងអត់ចេះចឹងត្រូវទទួលព្រមទេទោះមិនព្រមក៏ត្រូវតែព្រមដែរមិនអាចគ្រាន់តែខឹងមិនបានអញមិនចេះហើយស្រាប់តែចេះទេអត់ទេមិនអាចដេកទូចិត្តហើយស្រាប់តែចេះទេមិនអាចទៅតវ៉ាប្តឹងជាមួយប្រអិនប្រព្រំណាស់ហើយស្រាប់យើងចេះទេចឹងត្រូវទទួលស្គាល់ថាការដែលអត់ចេះនឹងមកពីអញកិច្ចសាលាហ្នឹងហើយប៉ុន្តែមិនមែនមានន័យថាអញ្ចឹងមិនចេះតែរហូតទេអញ្ចឹងមិនចេះតែរហូតតែមកទេព្រោះកម្មនឹងវាកំណត់ឲ្យអញអត់ចេះហើយមិនមែនអញ្ចឹងទេការដែលទទួលផលកម្មនឹងគេត្រូវឲ្យដឹងថាអូការមិនចេះអញ្ចឹងហ៎ព្រោះតែកិច្ចសាលាត្រូវទទួលស្គាល់អញ្ចឹងហ៎ប៉ុន្តែសួរថាតើយើងពេញចិត្តទេនឹងការអត់ចេះអញ្ចឹងតើយើងព្រមអត់ចេះអញ្ចឹងតទៅទៀតទេអត់ទេអត់ចង់អត់ចេះអញ្ចឹងទេយើងឃើញផលគឺការអត់ចេះហ្នឹងមិនល្អខ្ញុំអត់ចង់អត់ចេះអញ្ចឹងទៀតទេខ្ញុំចង់ចេះខ្ញុំចង់ចេះចុះបើខ្ញុំអត់ចេះហើយខ្ញុំអាចចេះបានទេថាចេះបានតាដូកម្មទៅដូកម្មទៅដូកម្មល្មិចទៅរស់រៀនទៅទៅចោះឈ្មោះរៀនទៅហើយកុំរក្សាទម្លាប់កិច្ចសាលាអញ្ចឹងត្រូវយកចិត្តទុកដាក់រៀនហើយកុំចង់បានផលភ្លាមវាត្រូវ take times វាត្រូវការពេលវេលានិងការព្យាយាមហ្នឹងហើយរៀនកុំឲ្យដូចមុនយើងដឹងហើយតែរបៀបដូចមុនហ្នឹងកម្មដូចមុនហ្នឹងអត់ចេះទេអញ្ចឹងបើរៀនលើកនេះរៀនល្មិចរៀនដោយយកចិត្តទុកដាក់រៀនដោយការខិតខំប្រឹងប្រែង4 5ឆ្នាំក្រោយយើងមើលលទ្ធផលមើលចេះសរសេរចេះអានហ្នឹងអាចមានកំណត់ល្អល្អនៅក្នុងមេរៀនដែលយើងរៀននោះអាហ្នឹងដែលថាកម្មដែលបានផលិតហើយមកហ្នឹងគឺច្បាស់លាស់ណាស់អត់អាចបកកាយបានទេប៉ុន្តែយើងច្រើនតែដាក់អាកំណត់ខ្លួនឯងមកពីពុទ្ធសាសនាហ្នឹងបរៀនស្អីស្អីប្រព្រឹត្តទៅតាមកម្ម
ធ្វើឲ្យមនុស្សអន់ថយមនុស្សគ្មានសេចក្តីព្យាយាមណាវាទៅជាចេះទៅណាណាអត់តាមបានរៀនឲ្យយល់ពីបំណងដែលថាការដែលបរៀនពីកម្មហ្នឹងគឺឲ្យមនុស្សសកម្មហ្នឹងហើយគ្មានឲ្យមនុស្សណាខ្ជិលមួយទេគ្មានឲ្យមនុស្សណាមិនធ្វើកិច្ចការមួយទេពាក្យថាកម្មហ្នឹងគឺការងារហ្នឹងណាកម្មៈកម្មៈបែរថាការងារការងារដែលប្រព្រឹត្តទៅតាមផ្លូវកាយផ្លូវវាចាផ្លូវចិត្តហ្នឹងហ្នឹងហើយប៉ុន្តែខ្ញុំលើកឧទាហរណ៍មកប៉ុណ្ណេះបើដាក់ចិត្តស្ដាប់ពិចារណាបន្តិចយល់ហ្នឹងមែនទេទោះយើងមិនទាន់បានរៀនច្រើនក៏អញ្ចឹងដែរពាក្យថាទទួលថាខ្ញុំខ្ជិលកិច្ចសាលា4 10ឆ្នាំហ្នឹងឥឡូវវាអត់ចេះពិតអត់ពិតហើយព្រមទទួលអត់មិនព្រមក៏វាកើតអញ្ចឹងទៅហើយទៅតវ៉ាជាមួយនរណាទៅតវ៉ាមួយនរណាទៅវាអញ្ចឹងទៅហើយប៉ុន្តែមិនមានន័យថាកម្មខ្ញុំអញ្ចឹងហើយថាខ្ញុំវាអញ្ចឹងមិនអញ្ចឹងទេអានោះក៏មានជំរើសដែរបើយើងចង់ល្ងងតទៅទៀតកុំរៀនទៀតទៅវាល្ងងរហូតហើយកម្មដែរនោះតែបើយើងមិនពេញចិត្តនឹងផលអញ្ចឹងទេដូរហេតុដូរកម្មមិនមែនដូរផលទេណាផលដូរអត់បានទេតែដូរកម្មដូរការប្រព្រឹត្តចេះតាចឹងមកថាកម្មអតីតផលបច្ចុប្បន្នកម្មបច្ចុប្បន្នផលអនាគតឬថាផលបច្ចុប្បន្នមានកម្មអតីតជាហេតុផលអនាគតមានកម្មបច្ចុប្បន្នជាហេតុនឹងចឹងវាមានអីច្បាស់ពីលើរឿងនិយាយកម្មផលនឹងទៀតអើអីសួរតទៅទៀតថាយើងអាចដូរវាសនារបស់យើងបានទេចង់ដូរគឺដូរកម្មនឹងឯងចឹងដូរកម្មនឹងឯងដូរការងារនឹងឯងដូរការគិតបើសិនជាការគិតការធ្វើការនិយាយនៅដដែលទេវាសនាយើងក៏គ្មានអីផ្លាស់ប្ដូរដូរកើតចង់ដូរអនាគតរបស់យើងដល់ដូរអាបច្ចុប្បន្នដូរទង្វើអឺតែហៅថាខ្លាយជាជន់ប្រមឹកហើយបើនៅតែផឹកទៅរហូតវាគ្មានខ្លាយទៅណាខុសពីជន់ប្រមឹកហ្នឹងទេហើយតែចាប់ការងារចេះជុំស្វឹងអ៊ូបនូអញ្ចឹងទៅអើហើយធ្វើយ៉ាងណាឲ្យជីវិតរីករាយអឺមនោពពែនកមាធម្មាធួទាំងឡាយមានចិត្តជាប្រធានអញ្ចឹងប្រសិនបើចិត្តទូនមានល្អហើយរមែងនាំមកនូវសេចក្តីសុខចិត្តតាំងតន្តាំងសុខាវហੰការទូនមានចិត្តនាំមកនូវសេចក្តីសុខចិត្តតាំងគុតតាំងសុខាវហੰការគ្រប់គ្រងចិត្តនាំមកនូវសេចក្តីសុខហ្នឹងហើយប៉ុន្តែក៏បីដឹងថាចិត្តនេះគឺជាធម្មជាតិដែលទូមានបានដោយកម្របើយើងមិនសិក្សាពីវាទេណាគ្រប់គ្រងវាអត់បានទេហើយបើគ្រប់គ្រងវាមិនបានទេវាគ្មានសុខទេព្រោះវាមិនចេះឆ្អែតកាលណាចិត្តរស់នៅដោយមានកម្ដៅដោយលោភៈទោសៈមោហៈច្រើនច្រើនទោះនៅក្នុងលក្ខណៈជីវភាពបែបណាក៏គ្មានសេចក្តីសុខដែរ
ដែលឃើញអ្នកមានទ្រព្យច្រើនចងកណាក្នុងគ្រួសារអញ្ចឹងដែលឃើញអ្នកមានទ្រព្យសម្បត្តិច្រើនតម្លៃធំលែងលះប្តីប្រពន្ធណាដែលឃើញបណ្ឌិតរៀនចប់សាធនៈខ្ពស់ខ្ពស់ឆ្លុះគ្នាលែងគ្នាអញ្ចឹងសញ្ញាបត្រក្នុងលោកនេះវាដោះស្រាយពីរឿងជីវភាពអីបានតែដោះស្រាយថាឲ្យចិត្តនឹងរស់នៅដោយរីករាយនោះมันប្រកាសអីតែมันរៀនពីចិត្តទេនោះអញ្ចឹងជាជំរើសទៀតសេចក្តីទុកផ្លូវចិត្តរបស់យើងនឹងជាជំរើសទៀតឲ្យតែមានបញ្ញាយល់ឃើញត្រូវតែល្មមយើងមើលគ្រូសាខ្លាំងគ្មានឡានទំនើបគ្មានរបស់ទំនើបគ្មានម្ហូបឆ្ងាញ់ឆ្ងាញ់អីទេប៉ុន្តែរបៀបនៃការរស់នៅរបស់គេដូចល្អុកល្អើអញ្ចឹងទៅហ្នឹងហ្នឹងគេមានកន្លឹះក្នុងការគិតគេមិនប្រាថ្នាច្រើនគេមិនគប់ចិត្តថាត្រូវតែបានអ្វីអ្វីតាមចិត្តចង់ទៅរហូតអញ្ចឹងបាននៅក្នុងមង្គលសូត្រមានត្រង់ចំណុចមួយហ្នឹងព្រះអង្គថាសន្តតិសេចក្តីត្រេកអរចំពោះរបស់ដែលមានហ្នឹងជាមង្គលជាមង្គលដ៏ឧត្តមហ្នឹងហើយកាលយើងមានច្រើនណាតែយើងវាភ្លេចថាស្អីដែលយើងមានទៅយើងទៅជាពាក់ជាមួយណារបស់អត់មានយើងទៅស្ដាយរបស់បាត់ទៅឬក៏យើងទៅក្មួលខ្មាញ់ជាមួយនឹងរបស់ដែលមិនបានឯនោះទៅវិញទៅហ្នឹងណាអីបន្តទៀតរស្មីពេជ្រលោកបងខ្ញុំឃើញព្រះសង្ឃរៀនមុនអាគមអូមអាមតែព្រះសង្ឃនោះខុសវិន័យពុទ្ធសាសនាដែរឬទេអសូមអរគុណមែនតើយើងហៅព្រះសង្ឃអញ្ចឹងក៏វាប៉ះពាល់ដល់ព្រះសង្ឃទូទៅតែយើងហៅថាឃើញភិក្ខុសាមណេររៀនមុនអាគមអូមអាមអញ្ចឹងវាប៉ះពាល់ធម៌វិន័យដែរឬទេបាទនិយាយឲ្យខ្លីមកមុននឹងយើងថាប៉ះឬអត់ហ្នឹងយើងសិក្សាពីកម្មផលសិនយើងទៅពិនិត្យមើលនៅក្នុងមុនវិជាទាំងអស់ហ្នឹងតើវាស្របជាមួយនឹងកម្មផលដែរឬទេឬក៏មានលក្ខណៈបញ្ជាការពារអីចេះចោះហើយនៅក្នុងកម្មផលហេតុយ៉ាងម៉េចផលវាអញ្ចឹងឯងគេគ្មានអីទុកបានទេតែដល់ពេលវេលាឲ្យផលគ្មានអីទុកបានទេអញ្ចឹងណាហើយយើងច្បាស់អាតណ្ដឹងអត់ឧទាហរណ៍ដូចព្រះអាទិត្យហ្នឹងវារះពីទិសខាងកើតតែវាតែងតែលិចទៅវិញទិសខាងលិចដល់ពេលវេលាអញ្ចឹងវាគ្មានស្អីទុកបានសូម្បីតែបន្តិចហើយធម្មជាតិណាកើតធម្មតាធម្មជាតិនោះរលត់ទៅវិញធម្មតាអាយដល់មុនអាគមនឹងវាមានតែអញ្ចឹងមានតែប្រខិតចុះប្រខិតឡើងបជិះចុះបជិះឡើងការពារចុះការពារឡើងចុះឯទោះថាក្នុងច្បាប់ធម្មជាតិមានស្អីការពារបានបងប្អូនតែបន្ទុះខ្ញុំផ្លើងហ្នឹងបើថាវាផ្ទុះផ្ទុះហើយមានស្អីទៅទុកបានភ្លៀងភ្លៀងហើយផ្ជុះផ្ជុះហើយគ្មានមានអីទុកបានទេហ្នឹងហើយអញ្ចឹងកំតាន់អាចនិយាយរឿងវិន័យនិយាយរឿងថាតើមុនអាគមគាថាហ្នឹងណាដែលចាត់ទុកថាខ្លាំងប៉កែហ្នឹងវាស្របជាមួយនឹងកម្មផលទេវាស្របនឹងច្បាប់ធម្មជាតិដែរឬអត់យើងយកកម្រិតយកមកគិតទាំងអស់គ្នាក្នុងនាមយើង
ជាអ្នកប្រកាសថាជាពុទ្ធបរិស័ទជាបរិស័ទរបស់ពុទ្ធនោះមានទេខ្ញុំតែងតែលើករឿងតយោជន់ដែលមានសម្ដែងជាគាថានៅក្នុងបិដក52ហើយក្នុងធម្មបទតកថាបានលើកនិទានរបស់ជន3ពួកនោះពីរឿងវិខមក3ក្រុមនឹងវាជួបហេតុការផ្សេងផ្សេងវិខមក្រុមនឹងឃើញក្អែកនឹងវាហើរនៅលើមេឃហ្នឹងហើយនាងម្នាក់កំពុងចម្អិនបាយហ្នឹងក៏ឆាបឆេះរង្វេលឆ្នាំងរង្វេលឆ្នាំងអ្នកក្រុងមិនស្គាល់ទេអាហ្នឹងគេធ្វើពីស្មៅឬក៏ច្បាលគេយកមកមូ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 ចឹងទៅគេចងឲ្យតឹងទៅគេទ្រាប់ឆ្នាំងកុំឲ្យវាប្រឡាក់វាឆេះហើយបាទខ្យល់ក៏គួចហើរទៅលើអាកាសហ្នឹងក្អែកហ្នឹងវាហើរទៅចូលងាប់ទៅវិខមអង្គហ្នឹងមកសម្រាកនៅគូហាភ្នំមួយចិត្តភូមិអ្នកស្រុកហ្នឹងភ្លៀងភ្លៀងភ្លៀងហ្នឹងវាច្រោះដីទៅល្អិលអាថ្មប្រប៉ិនផ្ទះហ្នឹងមកទុករន់ហ្នឹងអស់7យក7ថ្ងៃអ្នកស្រុកគោះយ៉ាងម៉េចក៏វាមិនទៅគ្រប់7ថ្ងៃក៏រមៀលចេញឯងទៅអីអឺគេខកមកក្រុមទៀតមកតាមសំពៅសំពៅវាគឿងតាមផ្លូវទៅគេចាប់ស្លាកមើលថាណាណាដែលមានបាបមានចង្រៃចាប់ទៅវាចំតែប្រពន្ធនៃសំពៅនោះ3ដងគេកណ្ដូនកចុះទៅទឹកទៅសំពៅទៅមុខរួចទៀតទៅវិខតទាំង3ក្រុមមកដល់សួរព្រះអង្គពីពុកប្រកម្មស្អីបានវាអញ្ចឹងបានព្រះអង្គរាយរាប់មួយមួយមកខ្ញុំមិនបាច់និយាយឲ្យវាពុះស្ដាពេកទេក្អែកហ្នឹងបើយើងមើលវាមិនសមទេមេឃប្រពន្ធមេឃហើរទៅចូលរង្វេលឆ្នាំងដែលវាហោះឆេះលើមេឃហ្នឹងមិនវាសមកម្មវាមកដល់វាសមអញ្ចឹងវិខត7អង្គហ្នឹងខ្ញុំដែរពីមុនក្អែកហ្នឹងបានព្រះអង្គលើកពីអ្នកភ្ជួរស្រែកាលពីពពជាតិនោះគោវាហត់វាទៅវាដេកវាអត់ដើរទៅគឺយកចម្បើងយកមករុំកគោនោះដុតខ្ចាល់ហើយដេកដេកហើយដេកងាប់ហ្នឹងធ្លាក់នរកមកកើតជាប្រែតដល់កើតជាសត្វហ្នឹងក៏ត្រូវចូលតែភ្លើងអញ្ចឹងឯងពីខោបំពេលអង្គហ្នឹងពីមុនធ្លាប់កើតជាក្មេងខ្វៀលគោនាំគ្នាទៅបិទរុនដំសងដំសងមានរុន7យកឆ្នុកមួយម្នាក់យកទៅញាត់ទុកសិនព្រោះល្ងាចថាស្អែកចាំមកចាប់គឺភ្លេចទៅវាព្រោះដាក់កន្លែងបដាគោឲ្យស៊ីហ្នឹងវិលជុំ7ថ្ងៃបានទៅដល់កន្លែងហ្នឹងដល់7ថ្ងៃទៅដល់កន្លែងហ្នឹងបាននឹកឃើញអូយើងបិទសត្វដំសងទៅចាប់មើល7ថ្ងៃវាស្គមវាមកឡើងស្គមដល់ចឹងកើតចរណិតក៏លែងទៅវាអត់បានស្លាប់ចឹងកម្មនឹងធ្វើឲ្យថ្មមកផ្ទុករន់នឹងអស់7យក7ថ្ងៃវាអត់បានឲ្យលោកស្លាប់ទេធ្វើបានឲ្យស្គមប៉ុណ្ណឹងឯងអត់មានអីឆាន់ហ៎ឯនាងតែគេសំដូនចុះទៅទឹកនឹងធ្លាប់ពីពពជាតិមកនឹងធ្លាប់សំដូនអាចងកឆ្កែដាក់នឹងក្អមដាក់ដីខ្សាច់ឲ្យទម្លាក់ទឹកហើយបានចុងក្រោយមានវិខសួរព្រះអង្គថាតើ
កម្មនឹងមានអីដើម្បីបញ្ជៀសវាកុំឲ្យផលបានទេបងពាក្យថាកម្មកម្មដែលសัตว์លោកបានធ្វើហើយនឹងមានបញ្ជៀសវាមិនឲ្យផលទេបានព្រះអង្គថាមិនមានទេបានព្រះអង្គត្រាស់គាថាមួយថាអ្នកអន្តលិកខេនៅសមុទ្រមច្ឆេនៅបបតាណੰងវិបរង្គពវិសੰងនៅវិចិតិសោចិកតបតេសោយត្រតេតំណបសហយបាបកម្មាឈ្មោះថាប្រទេសនៅលើផែនដីនេះអង្គណែអញ្ចឹងគ្រប់ទីកន្លែងនៅលើផែនដីនេះទោះជាសត្វលោកស្ទុះទៅកាន់អាកាសឬក៏ទៅកាន់ចន្លោះភ្នំឬក៏ទៅកណ្ដាលសមុទ្រទីណាមួយដែលឈ្មោះថារួចពីផលនៃបាបកម្មគ្មានឡើយអត់មានវិខសួរជំនួសយើងតាបាច់ថឹងបើព្រះអង្គនៅមានវិធីអីដោះគ្រោះអត់មានវិខសួរជំនួសហើយថាកម្មនឹងវាគ្មានអីដោះបានទេលោកខ្ញុំលើកឧទាហរណ៍ក្នុងសំណួរមុនមិញចឹងបើយើងខ្ជិលរៀនមកអាយុមកហើយហ្នឹងមានកម្មអីមកសូត្រមន្តបំភ្លែតឲ្យចេះបានទេគឺអត់ទេវាមានពិធីអីមកសូត្រឲ្យចេះបានក្រៅពីរៀនហ្នឹងទេអញ្ចឹងហើយបើរៀនច្រើនពីមុនមកហើយក៏គ្មានបល័យអីមកសូត្រឲ្យភ្លេចបានដែរគឺត្រូវតែចេះហ្នឹងហើយច្បាស់ច្បាស់លើកោកលើកោកប៉ុន្តែមនុស្សយើងចូលចិត្តដើរតែផ្លូវលងឹតអីគេប្រាប់ដែរថាមុនដល់គុំផ្លូវលងឹតគេដឹងថាលងឹតអីអត់យល់ទៀតលងឹតនោះវាបានមានពលឺអីវាលងឹតហើយលងងហ្នឹងជាមួយតែគ្នាហ្នឹងហ៎ពាក្យហ្នឹងពាក្យលងឹតលងងគេថាផ្លូវលងឹតតែយើងសំដៅថាលងឹតមើលភ្នែកវាមិនឃើញប៉ុន្តែពិតពាក្យថាផ្លូវលងឹតហ្នឹងគឺផ្លូវលងងហ្នឹងឯងទៅសំដៅគេបោកហ្នឹងមកដល់សម័យនេះហើយខ្ញុំកាលមុនគិតថាសម័យនេះហើយជំនឿផ្ដេសផ្ដាសប្រហែលជាឡើងសម្បូរដូចសម័យមុនហើយមើលទៅមនុស្សឡូវឆ្លាតឆ្លាតសម័យកុំព្យូទ័រហើយសម័យ iPhone សម័យអីហើយមិនចឹងទេណាតាមសន្ធឹកផ្លើជាមុនទៀតពីមុនដូចថាបើវាផ្អើលតណាវាផ្អើលតែមកកដប់កដប់ឥឡូវទៅផ្អើលម្ដងម្ដងផ្អើលមកប្រទេសគឺក៏ផ្អើលមកពិភពលោកក៏នោះអញ្ចឹងទាំងឆ្លើយទៅចោះថាវិជាណាក៏ដោយឲ្យតែវិជាទៅតឹងតោះនឹងអ្នកផលវិជាទៅតឹងតោះនឹងសមាទិដ្ឋិសិតទៅព្រះបរមគ្រូព្រះអង្គហាមអញ្ចឹងគំថាឡើយសំបីតែដល់ទៅមុនអាគមដែលវាខ្វះជាមួយនឹងកម្មផលសំបីតែយកវិជាសាស្ត្រពេទ្យហ្នឹងយកទៅព្យាបាលមនុស្សក៏ព្រះអង្គហាមដែរភាពជាភិក្ខុហ្នឹងណាភាពជាភិក្ខុសាមណេរហ្នឹងថាមុនអាគមនោះវាជាផ្លូវមើលមិនឃើញទៅហើយវាកាន់តែខុសទៅហើយសូម្បីតែផ្លូវពិតប្រកបចេះពេទ្យចេះថ្នាំហ្នឹងក៏ព្រះអង្គមិនឲ្យប្រើទៅព្យាបាលមនុស្សដែរជាអ្នកបួសហ្នឹងណាណាពិសិដ្ឋផលលងឹតមិនគង់លងងមិនគិតបាទហ្នឹងហើយអីចុះអញ្ចឹងគេចោទទៀតចុះបើលោកមានចំណេះចេះឲ្យថ្នាំអញ្ចឹងឲ្យទៅមិនល្អចង់ល្អអញ្ចឹងសឹកទៅទៅធ្វើពេទ្យធ្វើឲ្យវាពេញលេងទៅកុំឲ្យគេច្រឡំការងារអ្នកបួសហ្នឹងមកឲ្យថ្នាំឲ្យអីអញ្ចឹងថ្នាំដែលអ្នកបួសឲ្យហ្នឹងគឺ
ធម្មឱសថឯណោះព្យាបាលផ្លូវចិត្តឯណោះទេគ្រឿងព្យាបាលផ្លូវកាយហ្នឹងទុកឲ្យការងារកុហកគេធ្វើដូចសះជាក្មួយរបស់ព្រះសារីបុត្រព្រះអង្គកាលពីនៅកុហកលោកធ្វើពេទ្យដល់ពេលលោកមកបួសលោកចេះថ្នាំមកអញ្ចឹងទៅមានគេឈឺទៅឲ្យថ្នាំគេទៅស្រាប់តែគេជ្រះថ្លាដឹងគុណគេឲ្យសម្ពុតពីផ្ទាំងមកជីវោពីផ្ទាំងមកសម្ពុតហ្នឹងហើយព្រះសារីបុត្រជាអ៊ំហ្នឹងជាឧបជ្ឈាផងក៏គិតថាផ្ទាំងល្អនេះនឹងយកទៅប្រគេនលោកអ៊ំជាឧបជ្ឈាហើយផ្ទាំងតូចនេះអញប្រើខ្លួនឯងចុះសប្បាយចិត្តណាបានអញ្ចឹងដល់យកទៅប្រគេនបានព្រះសារីបុត្រលោកសួរថាចុះអាវសោឯងនឹងបានសម្ពុតពីណាល្អម្លេះបានរាយរ៉ាប់ប្រាប់ថាខ្ញុំកណាឲ្យថ្នាំគេគេឈឺឲ្យថ្នាំគេគេជាទៅក៏គេបូជាទៅហ្នឹងហើយព្រះសារីបុត្រលោកតេះដៀលមកទៅហឹងបបួលឲ្យមិនសមតែឯងយកវិជាអញ្ចឹងអញ្ចឹងយកមកធ្វើដើម្បីដូរលាបសការៈអញ្ចឹងអញ្ចឹងព្រះសារីបុត្រលោកអត់យកហ្នឹងហើយអញ្ចឹងបានថាកាលណាយើងមិនសិក្សាធម៌វិន័យហ្នឹងទេប្រសងដែលគោរពធម៌វិន័យពិតប្រាកដហ្នឹងអាចថាយើងដើររំលងយើងអត់ជ្រះថ្លាហ្នឹងណាឲ្យទុកឲ្យទោសលោកទៅវិញអញ្ចឹងយើងទៅគ្រប់គ្រងតែណាប្រឆាំងធម៌ព្រះណាតែនិយាយពីរឿងអូមអាមក្តាមដុតអញ្ចឹងមិនសប្បាយប្រតិមាណទេអាចថានិយាយទៅប៉ះពាល់សេចក្តីថ្លៃថ្នូរយកថ្លៃថ្នូរទៀតធ្វើខុសវិន័យធម៌ព្រះអសោះហ្នឹងគេប្រើពាក្យល្អទៀតឥឡូវណាហ៊ាននិយាយរឿងអូមអាមក្តាមដុតឬក៏រឿងជំនឿផ្ដេសផ្ដាស់អីដែលពិខុសសំធ្វើជំនឿផ្ដេសផ្ដាស់ហ្នឹងវាពាក់ព័ន្ធនឹងធម៌វិន័យតែអ្នកបួសទេបងប្អូនអ្នកបួសក្នុងសាសនាណាតែបើគេមិនមកបួសទេគេនៅក្នុងលទ្ធិក្រៅដតីទេអាហ្នឹងខ្ញុំខ្ជិលនិយាយណាអាហ្នឹងវាគ្មានពលឺទៅហើយវាគ្មានសាសនាវាគ្មានវិន័យអីហ្នឹងនិយាយតើប៉ុន្តែអ្នកបួសហ្នឹងបួសដោយសារធម៌វិន័យអត់មានវិន័យក៏បួសអត់កើតដែរឧទាហរណ៍ថាបួសជាសាមណេរត្រូវឡើងដោយត្រៃសានៈគមត្រៃសានៈគមដែលមានណាដាក់ដោយអង្គ3មានកោសកមានស្លៀកសំពត់កាសាវៈហើយនឹងមានឲ្យត្រៃសានៈគមអាហ្នឹងជាវិន័យដល់មានវិន័យចឹងបានឡើងជាសាមណេរកើតហើយយើងទៅនាំគ្នាបដិសេធវិន័យមិនគណៈកើតជាសាមណេរក៏កើតដោយវិន័យដែរអត់មានកើតដោយសន្និមត្តដោយខ្លួនឯងផ្លុំចេញមិនទេអត់ទេកណ្ដាពាក់ស្បង់ហ្នឹងក៏មិនអាចខ្លាយជាសាមណេរដែរបើខ្លាយជាវិខក៏ខ្លាយជាវិខដោយវិន័យដែរកុំនាំគ្នាមើងងាយវិន័យហ្នឹងដូចតិគុណសំមិនធឿនលោកថាសត្វបារោខោទុំលេខមេឃពោស៊ីផ្លែជ្រៃហ្នឹងឯងមែនឯងឯងគ្រាន់តែកោសក់ឲ្យយកជីវោស្បង់មកឆ្លៀហៅវិខសង់ហៅប្រសង់ហៅវិខសង់ចឹងអត់ទេអានោះលួចភេទណាគាត់ត្រូវឡើងដោយមានសម្បត្តិមានវត្ថុសម្បត្តិមានកម្មវាចាសម្បត្តិមានបរិស័ទសម្បត្តិមានសីមាសម្បត្តិណាអានោះពាក្យប៉ុនស្អីມັນពាក្យប៉ុននឹងវិន័យឡើងជាវិខនោះណាគឺឡើងដោយវិន័យអត់វិន័យអត់ឡើងទេអត់ឡើងកើតទេ
វត្ថុសម្បត្តិខ្លួនឯងត្រូវមានអាយុ20ឡើងទៅកម្មវិជាសម្បត្តិអ្នកដែលសូត្រញាត់ខ្មែរយើងហៅសូត្រញាត់នោះប៉ុន្តែពិតហៅតែញាត់នឹងគឺត្រូវតែអានភាសាបាលីនឹងច្បាស់បរិស័ទសម្បត្តិត្រូវមានភិក្ខុសង្ឃពី4អង្គឡើងទៅដោយមិនដាច់ហត្ថបាមានសីមាសម្បត្តិគឺត្រូវបួសនៅក្នុងសីមាភិក្ខុប្រសាងនេះអត់ទេឃើញនេះសំបីតឡើងជាភិក្ខុនោះក៏ឡើងដោយមានវិន័យបានឡើងជាភិក្ខុកើតបាទវិន័យឡើងភិក្ខុអត់កើតទេហ្នឹងហើយភិក្ខុសង្ឃគួរជាទីជ្រះថ្លាហ្នឹងក៏ព្រោះតែមានធម៌វិន័យហ្នឹងឯងហ្នឹងហើយឥឡូវនេះពុទ្ធសាសនាទើបតែកន្លងទៅបានជាង2500ឆ្នាំយើងមិនគួរឲ្យតាន់អាឡែងពេលដោយលំពេកសាសនាដោយកាលដែលភិក្ខុសង្ឃប្រមាណអង្គលោកជាអ្នកឆ្លាញ់ធម៌វិន័យហើយនៅមួយគេបង្កើតឡើងទៅលើភ្នំកាត់បងអោងចុះណាគឺមិនតន់គូឲ្យដល់ថ្នាក់ហ្នឹងទេអីយោធម៌វិន័យជាសំខាន់បំបានទាំងអស់ឲ្យបាន 50% អីទៅជួនកាលបរិស័ទយើងក៏គួរចេះវិន័យខ្លះដែរបើមិនចឹងទេជួនកាលបរិស័ទយើងខ្លាយជាក្រុមពួតដៃទៅវៃបហាលោកអ្នកទ្រទ្រង់ធម៌វិន័យវាទៅជាអ្នកទ្រទ្រង់ធម៌វិន័យនឹងបែកឆ្វេងតែឯងទៅចឹងណាឥឡូវយូរយូរមានភិក្ខុសង្ឃលោកទ្រទ្រង់វិន័យនឹងគេថាបែកឆ្វេងហើយអាទៅខុសមកកំភ្លោះនោះវាទៅជាស្ដាំវិញនេះវាទៅចេះហើយឲ្យពុទ្ធសាសនារួមរឿងរបៀបណាបើយើងគំត្រូលមិនចំកន្លែងត្រូវផងហ្នឹងហើយមិនចាស់រឿងហ្នឹងនិយាយទៅក្តៅលើឈ្មោះដំណើរជីវិតក្នុងវត្តដាក់ដំណើរជីវិតក្នុងវត្តដាក់ជំរាបសួរលោកគ្រូជាទូទៅនៅក្នុងចង្ក្រានបាយដោយខ្ញុំគឺពិបាកនឹងជៀសការប៉ះសត្វណាស់មិនថាឆ្នាំងចានឬខ្ទះទេតែតែមានសមោជាប់នេះចេញហើយក៏នៅតែមានជាប់ហើយទោះដឹងថាវានៅជាប់ក៏ត្រូវតែលៀងព្រោះត្រូវពេលលៀងហើយលៀងបណ្ដាគិតបណ្ដាថាតើនេះជាឈ្មោះយើងកំពុងតែធ្វើបាណាតិបាតដែរទេលោកគ្រូជួយប្រាប់ផងថាតើនេះជាឈ្មោះថាខ្ញុំបៀតបៀនជីវិតសត្វដែរទេហ្នឹងហើយជួនកាលយើងឃើញលៀងចូលទៅក្នុងលូកនៅគ្នាបកាច់បកិនមិនហ្នឹងខ្ញុំថាឃើញរោមអីច្រើនហ្នឹងខ្ញុំយកទៅទុកឲ្យក្រៅសិនដូចចាននំចានអីចឹងណាខ្ញុំយកទៅនោះដាក់ក្បែរគល់ឈើគល់អីក្រៅសិននៅចេញគូសវាចេញអស់ខ្ញុំយកមកលៀងហ្នឹងហើយពីព្រោះឃើញវាអញ្ចឹងឯងលៀងវាបញ្ចូលទៅក្នុងហ្នឹងអាហ្នឹងស្រួលទេអញ្ចឹងក៏ជួបដែរខ្ញុំជួបតាអីកន្លែងទុកដាក់ហ្នឹងអាសាសម្អាតសាអីទៅ
សុផុនជម្រាបសួរលោកគ្រូខ្ញុំអ្នកធ្វើការនៅថៃហើយមានអ៊ំម្នាក់បានគ្រោះថ្នាក់ដោយដៃគាត់ចូលម៉ាស៊ីនកិនដែកហើយដៃគាត់ត្រូវកិនមើលមិនយល់ហើយបើមិនហើយបើមានរឿងបែបនេះតើគួរយកធ្វើអីទៅពិចារណាពេលដែលយើងពេលដែលយើងសួរអញ្ចឹងប្រាប់បានបើនាធិបិតពេលដែលជួបរឿងជាក់ស្ដែងថាតើសភាពចិត្តនឹងវាស្លន់ស្លោល្មិចវារន្ធត់យ៉ាងម៉េចទោះចេះក្បួនប្រមាណក៏ដោយពេលនោះគឺនៅតែលើភាពជាក់ស្ដែងអញ្ចឹងណាទាំងយករូបមន្តអីយកទៅនឹងมันខុសពីរុស្លីក៏និយាយគាត់ថាគាត់មិនខ្លាចមនុស្សចេះក្បាច់1000ក្បាច់ទេតែគាត់ខ្លាចតែមនុស្សដែលចេះតែមួយក្បាច់តែហាត់ទាត់1000ដងអញ្ចឹងនឹងពីការពិតណាទោះបីឥឡូវគេថាអូបើគេតបយើងត្រូវរងមិនត្រូវគេមិនអាក្បាច់ហ្នឹងប្រាប់បានពេលហ្នឹងប៉ុន្តែដល់ពេលគេមកតបគេមានបានប្រាប់យើងថាតបជើងណាណាដល់គេគឺវៃគេមានបានប្រាប់យើងថាវៃដៃណាណាជាងកែគេលោតស្ពេគេវៃស្ដាំណាចឹងក្បាច់ដែលរហ័សបំផុតទីមួយគឺ flexible រហ័សរវេះលឿនខ្លាំងព្រោះដូចកំនិយាយចឹង be water if you put water into the cup it becomes the cup if you put the water into the bottle it becomes the bottle the water can flow or crash ចឹងដូចទឹកចឹងវា flexible នៅពេលដែលយើងដាក់ទឹកទៅក្នុងកែវរៀងទឹកវាចេញជាដូចកែវអញ្ចឹងយើងចាក់ទឹកទៅក្នុងដបវាចេញជារាងដបអញ្ចឹងទឹកអាចហូរទោះបីរន្ធកណ្ដាក់ក៏ងក់មិនក៏វាហូរបានយ៉ាងណាមិញអត់មានអីល្អជាងសតប្បដ្ឋានទេតែសតប្បដ្ឋានមួយម៉ាត់ហ្នឹងក៏មិនមែនលើក្បួនអីដែរគឺរៀងរលឹកដឹងតាំងពីឥឡូវទៅជាធម្មតាឃើញក៏ដឹងថាឃើញឬក៏ដឹងថាមានត្រឹមតែការលឺនឹងរឿយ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 ក្នុងជីវិតប្រចាំថ្ងៃនោះព្រឹកដូចជាក្បាច់ដែលល្អអញ្ចឹងយើងមើលដូចអ្នកបដាលអញ្ចឹងឃើញអ្នកសម្ដែងក្បាច់គុណល្អល្អនោះយកទៅវាយជាមួយអ្នកបដាលមែនទែនដូចអ្នកខ្លាំងខ្លាំងដូចព្រមសម្ដែងធឿនធេរាអីហ្នឹងអ្នកដាល់មែនទែនវាយងាប់ទាំងអ្នកចេះក្បាច់នឹងក៏ដោយនោះសំបីអីតួថៃកែឆេះជាគងហោះនឹងក៏ដោយអានឹងល្អតែក្នុងមួយទេប្រាប់ក្បាច់ទេមិនសំខាន់ជាក់ស្ដែងជាក់ស្ដែងវាយមិនសូវល្អទេដូចអ្នកបដាលខ្មែរក៏លោធន់យើងព្រមចំណាំងវាយគ្មានល្អមើលទេប៉ុន្តែគាត់មិនសូវចាញ់ទេអញ្ចឹងធាតទឹកនឹងគ្មានក្បាច់គ្មានក្បោអីទេគឺសភាពនៃសតិបញ្ញាដែលរវះនៅក្នុងជីវិតប្រចាំថ្ងៃកុំចាំដល់ដល់ឃើញបាក់ដៃចឹងបានយកធัวអីទៅពិចារណានោះអត់ទេគឺជាប្រកដីដែលយើងសិក្សារលឹកដឹងនៅសភាពនៃរូបធម៌នៃមធម៌ដែលកើតឡើងក្នុងជីវិតប្រចាំថ្ងៃហ្នឹងអញ្ចឹងណា
ហើយបើថាប្រចាំថ្ងៃរាល់ថ្ងៃហ្នឹងมันដឹងហើយព្រមតារឿងធំកើតឡើងយកក្បួនណាទៅដាក់កុំជុលដែរជុលដែរហើយបើចេះតែក្បាច់ចេះតែម៉ូដធัวអូត្រូវពិចារណាវាព្រឹងទៀងអូអាហ្នឹងវាត្រូវតែកើតឡើងអត់ជុលទេជុលអត់ចុះមកជុលអត់ចុះទេពីព្រោះអីព្រោះសេចក្តីរន្ធត់ហ្នឹងវាកើតឡើងខ្លាំងពេកដល់សេចក្តីរន្ធត់វាកើតឡើងខ្លាំងពេកសតិអត់ដែរចម្រើនមកបានអីទៅទប់ទល់មួយវាអញ្ចឹងណាចឹងបានជាសតិនឹងត្រូវចម្រើនជារឿយរឿយឲ្យវាទៅជាសតិន្ទ្រីឲ្យទៅជាឥន្ទ្រីឲ្យទៅជាភ្នឹកឲ្យទៅជាខ្លាំងដូចក្បាច់គុនចឹងក្បាច់ម៉ានក្បាច់ទៅប៉ុន complete ហាស់រាល់ថ្ងៃបន្តិចបន្តិចហ្នឹងមិនតាន់វ័យក៏ដោយក៏ត្រូវទៅរត់ក៏ត្រូវទៅវ័យបុកចុះឡើងចុះឡើងហូតចឹងមិនចាំដល់ឲ្យវ័យបានយកក្បាច់អីទៅវ័យអស់ហ្នឹងវ័យអត់ឆ្នាំគេទេគឺចាំតែក្បាច់តែកម្លាំងអត់មានសតិដូចគ្នាគឺត្រូវសិក្សាតិចតិចតិចទៅពិចារណាតិចតិចតិចទៅជានិចចឹងហ្នឹងហើយឥឡូវប្រាប់បានតើអូបើឃើញចឹងហើយគ្រាន់តែគិតថាអ្វីអ្វីកើតឡើងពីបច្ច័យថាប៉ុណ្ណឹងអាហ្នឹងគ្រាន់តែក្បាច់តើប៉ុន្តែសភាពពិតគឺការដឹងនៅសភាវៈដែលវាកើតមែននៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងចឹងណាកុំរំលងនៅការសិក្សាប្រចាំថ្ងៃហ្នឹងកុំចាំតែយល់អាហ្នឹងហួរអញចាំរឿងពិបាកកើតឡើងអញយល់ធូរនេះទៅពិចារណាចាំរឿងនេះពិបាកកើតឡើងអញយល់ធូរនោះអាហ្នឹងចាំតែក្បាច់ទេប្រហែលកើតទេគឺត្រូវតែចម្រើនវាបន្តិចបន្តិចនៅក្នុងជីវិតប្រចាំថ្ងៃដូចយើងរៀនភាសាអញ្ចឹងអត់ខុសគ្នាទេកុំចាំបាច់ដល់គេហៅឡើងវេទិកាតើខ្ញុំនិយាយថាម៉េចពេលហ្នឹងហ្មងយកចេះនេះយើងមុនទៅឡើងលើហ្នឹងគេហាត់រឿយរឿយគេហៅ rehearse គឺការគេនិយាយម្នាក់ឯងមុខកញ្ចក់អញ្ចឹងទៅមិនតាមមានគ្នាគេនិយាយអញ្ចឹងដើម្បីឲ្យវាថ្នឹកនិយាយហ្នឹងប៉ុណ្ណឹងហើយនៅពេលឡើងទៅនៅគង់រន្ធត់ខ្លះអញ្ចឹងតម្រុំទៅវាអត់ព្រមតើអត់ដែលហាត់អីសោះហើយស្រាប់តែគេចាក់បាច់យកតែដាក់លើវេទិកាគេខណ្ឌប្រាប់ក្បួនដំបូងឡើយណែឯងត្រូវមើលមនុស្សជាចេះហើយណែឯងត្រូវនិយាយចេះចេះយកចេះទេចាំតែក្បាច់ទេតែវាយអត់ចេញចេះណែណែអញ្ចឹងអ្នកស្ដាប់ធូនក៏ចឹងដែរកុំគាត់ណាខ្ញុំរៀនអាហ្នឹងហើយដើម្បីទប់ទល់ទៅរឿងចេះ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 កុំចាំអាហ្នឹងកុំរំលងធម៌ធម្មតានៅក្នុងជីវិតប្រចាំថ្ងៃតាំងពីយើងលេង Facebook ទៅតាំងពីស្អីទៅតាំងពីធ្វើការងារមិនស្របចិត្តទៅទៅគួររលឹកដឹងយ៉ាងម៉េចទៀតតិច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 ទៅសូម្បីនិយាយចឹងបើគេចូលមក comment ជេរយើងបចោលយើងហ្នឹងសួរចិត្តហ្នឹងចិត្តអីហ្នឹងតាំងពីអន្តិតិចចឹងទៅដើម្បីឲ្យចិត្តហ្នឹងវាធ្លាប់បានពិសោធន៍ធ្លាប់បានគិតធ្លាប់បាន practice កុំចាំបាច់ទៅឡធំហ្មងធំហ្មងចងកទៅមិនរួចទេហ្នឹងអញ្ចឹងណាវិខពយៈមនិមានសំណាងចម្រើនពរលោកគ្រូណាម៉ាស្ការទៅអាត្មាភាពមានបញ្ហាកម្មចង់ឲ្យលោកគ្រូជួយបកស្រាយបើកបង្ហាញដល់អាត្មាភាពដើម្បីបានការយល់ដឹងសំណួរនោះមានសេចក្តីដូចតទៅអាត្មាធ្លាប់ឬព្រះថេរៈព្រមទាំងលោកគ្រូធម្មាចារ្យជាច្រើនគាត់សម្ដែងអំពីកម្មវិរិយឧទាហរណ៍ថាយើងសម្លាប់សត្វចាបមួយនោះបាបកម្មស្នងឲ្យយើងវិញត្រូវគេសម្លាប់វិញដូចរោមនៃសត្វចាបនោះវិញអាត្មាចង់សួរលោកគ្រូថាតើព្រះសម្មាសម្ពុទ្ធសម្ដែងដែរឬទេទូយ៉ាងអាត្មាធ្លាប់បានសិក្សាអានរឿងជាដកមួយដែលនិយាយពីសត្វជាមនិងព្រាមជាម្ចាស់ទីក្ដីថាម្ចាស់ដែលជាអ្នកចិញ្ចឹមនោះមានបំណងនឹងសម្លាប់សត្វជាមនោះដើម្បីបានសាច់ទទួលសម្លាញ់របស់ខ្លួនតែត្រូវបានជាមនោះពន្យល់ប្រាប់
កុំឲ្យសម្លាប់ខ្លួនព្រោះនាំឲ្យមានពីវេរៈដោយខ្លួនក្នុងការដែលឈាមនោះធ្លាប់កើតជាព្រាមបានសម្លាប់ឈាមដើម្បីបានសាច់ទទួលក្លាមរៈក្នុងការដែលខ្លួនធ្លាប់បានកើតជាមនុស្សកម្មពីវេរៈដែលសត្វឈាមធ្លាប់សាងក៏ត្រូវគេសម្លាប់អស់ជាច្រើនរយជាតិតែរឿងពីវេរៈឲ្យផលដូច្នោះមែនទេលោកគ្រូសម្លាប់តែម្ដងឲ្យផលវិញជាច្រើនរយជាតិមែនដែរទេដោយសេចក្តីថាត្រូវគេសម្លាប់ខ្លួនវិញដូចជារោមសត្វនោះមែនដែរឬទេអាត្មាភាពសូមអរគុណលោកគ្រូដែលជួយបកស្រាយបំភ្លឺដល់អាត្មាភាពគុណអរគុណទាំងជាធម្មតាកម្មាំងពីជាងវាប្រៀបដូចជាធម្មជាតិដែរទាំងមិនចំពោះតែអកុសលកម្មទេសូម្បីកុសលកម្មក៏ដោយប្រសិនបើវាដើរតួជាកម្មនៅពេលដែលវាឲ្យផលវាទៅជាចនកកម្មគឺតែមួយឯងប៉ុន្តែជាធម្មតាដោយតែធម្មជាតិអញ្ចឹងពូជតាមវាក្របទេពេលណាដាក់ចុះទៅក្នុងដីដុះជាដើមហើយមិនមែនផ្លែមួយវិញទេវាផ្លែច្រើនអញ្ចឹងទេនឹងលក្ខណៈធម្មជាតិគឺអញ្ចឹងទីហោដូចស្វាយមកក្របចឹងយើងដាំទៅក្នុងដីនៅពេលណាដែលវាឲ្យផលប្រសិនបើវាឲ្យផលតែមួយល្អមែនទែនទេឲ្យផលតែមួយល្អណាអាចនឹងឆាប់ដល់ទៅពៀនណាបើសិនជាកម្មមួយឲ្យផលតែមួយជាតិប៉ុន្តែតែកម្មមួយវាមិនមែនឲ្យផលមួយជាតិទេមិនមែនតែអកុសលកម្មទេទោះកុសលកម្មក៏ដោយក៏ដូចគ្នាដែរឧទាហរណ៍ដូចជាបុគ្គលខ្លះដែលបានបំពេញបុណ្យកាលសម័យព្រះសម្មាសម្ពុទ្ធកស្សបៈរួចទៅក៏អន្តរទៅក្នុងសុគតិភពហ្នឹងមិនដែលទៅអបាយភូមិទេអស់មកចន្លោះប្រពន្ធរាប់ជាតិជាអណៃទៅរាប់ទៅថារាប់អសង្ខ័យជាតិហ្នឹងហើយគឺដោយបញ្ញកម្មសូម្បីតែមួយប៉ុន្តែបញ្ញកម្មហ្នឹងល្អជាធម្មតាហ្នឹងវាអញ្ចឹងហើយជាអកុសលក៏ដូចគ្នាអញ្ចឹងដែរវាតែងតែឲ្យផលជានិច្ចរឿយរឿយទៅពីព្រោះនៅសិក្សានៅក្នុងបរិឆេទទី5ហ្នឹងកន្លែងកម្មចតុកៈហ្នឹងនឹងនិយាយពីកម្មដែលឲ្យផលតាមលំដាប់គឺទិដ្ឋធម្មវេទនីយកម្មឧបបច្ចវេទនីយកម្មអបារាបរិយវេទនីយកម្មពាក្យថាកម្មកម្មហ្នឹងសូម្បីតែរាប់ត្រឹមរោមសត្វហ្នឹងតិចផងបើយើងរាប់ទៅតាមលំដាប់នៃជីវ័នដែលវាឲ្យផលឧទាហរណ៍ដូចជាដូវរលកម្មទាំងអស់ហ្នឹងមានជីវ័នទី1វាឲ្យជាទិដ្ឋធម្មវេទនីយកម្មបើមានឱកាសហ្នឹងវាឲ្យផលបច្ចុប្បន្នហើយជីវ័នទី7ហ្នឹងរលកម្មទាំងអស់ហ្នឹងវាឲ្យផលជាឧបបច្ចវេទនីយកម្មគឺឲ្យបដិសន្ធិជាតិបន្ទាប់រីឯទី2ដល់ទី6នោះនឹងឲ្យផលរហូតមិនចេះខ្លាយជាអហោសិកម្មទេដរាបណាមិនតន់បរិតពានអញ្ចឹងណាហ្នឹងហើយតែមានពេលខ្លះក៏វាអខានអញ្ចឹងទៅតែហៅថាបាបហ្នឹងមានពេលខ្លះវាត្រូវអខានលែងបានឲ្យផលទៅដូចរឿងប្រពៃហ្នឹងអញ្ចឹងជាជាតិចុងក្រោយដែលត្រូវគេសម្លាប់អញ្ចឹងទៅវាត្រូវឱកាសឲ្យបុណ្យហ្នឹងឲ្យបដិសន្ធិក្នុងសុគតិសិនអញ្ចឹងទៅប៉ុន្តែមិនមែនមានន័យថាទៅជាអហោសិកម្មទេខណៈកម្លាំងវាខ្សោយ
ហើយបើសិនជាមិនមានបំណាមកឲ្យផលទេបាបនឹងនៅតែបន្តផលឲ្យទៀតចឹងច្រើនជាងរោមនឹងផងបើមិនតាន់ដល់ព្រះនិព្វានដរាបណាកម្មនោះនៅតែតាមឲ្យផលរហូតនឹងអាចជាហោសិកម្មតែជីវ័នទី1និងជីវ័នទី7ហើយតែជីវ័នទី2ដល់ជីវ័នទី7នោះអទី6នោះដរាបណាមិនតាន់សម្រេចព្រះនិព្វានចូលបរិនិព្វានទេឲ្យតែមានឱកាសនៅតែតាមឲ្យផលទៅកណាចឹងជាលក្ខណៈធម្មជាតិនឹងយើងអាចប្រៀបធៀបចឹងបានដោយពួកសត្វនៅក្នុងនរកស្លាប់ពីនរកមកកើតជាប្រែតអីហ្នឹងមិនមែនកម្មច្រើនទេជាងការអនន្តរកម្មតែមួយតាតែហោដូចជាបុគ្គលខ្លះមានអនន្តរកម្មតែមួយតែដូចជាប្របាទអាចាទសតុអីហ្នឹងធ្លាក់នរកតាមកំណត់អាយុមិនតន់រួចទេអឺដូចរឿង3រឿងដែលខ្ញុំកណាលើកឡើងមុនដល់អញ្ចឹងមានតយោជន់ហ្នឹងអឺរឿងក្អែកហើរចូលភ្លើងរឿងភិក្ខុជាប់នឹងរូងរឿងនាងដែលត្រូវគេសម្ដោនហ្នឹងមិនមែនតែជាតិទេច្រើនណាស់ច្រើនជាតិណាស់រឿងហ្នឹងអឺព្រះអង្គសម្ដែងទៅហើយឧទាហរណ៍ងាយយល់ហ្នឹងប្រៀបមើលតែធម្មជាតិទៅដឹងហើយថាអឺបើសិនបើកម្មមួយឲ្យផលតែជាតិខ្ញុំមិនណាគិតថាល្អមែនតើមកវាឆាប់វាអាចឆាប់ដល់ទៅពៀនបើណាដោយសារតែកម្មហ្នឹងវាឲ្យផលច្រើនអញ្ចឹងទាំងកុសលកម្មទាំងអកុសលកម្មអញ្ចឹងហើយបានសង្សាររង្វាត់ហ្នឹងវាគិតទៅវែងទៅវែងទៅហ្នឹងកម្មហ្នឹងវាផលិតជាតិកំណើតច្រើនអញ្ចឹងហើយដូចពូអញ្ចឹងបើថាមកក្របដាំទៅបានផ្លែវិញតែមកក្របឆាប់បាច់ពូចហ្នឹងបើដោយសារតែមកក្របផ្លែទៅមានច្រើនហ្នឹងមិនចេះតពូជបានគេតែច្រើននៅពេលមេចេះដាច់ពូជសោះប៉ណ្ណឹងហើយនឹងមានពូជខ្លះដាច់ទេដូចត្រីខ្លះដាច់ពូជដែររុក្ខជាតិខ្លះដាច់ពូជដែរមនុស្សកាប់ច្រើនពេកតែកែដាវីតសូមគោរពលោកគ្រូពីចម្ងាយកាលពីប្រហែលខែមុននៅពេលលោកគ្រូជិះយន្តហោះជាមួយលោកគ្រូសោមនៈនិងលោកពូសុកតោហើយជួបបញ្ហាអាកាសធាតុឬក៏បុកជាមួយពពកដែលធ្វើឲ្យបញ្ហាហោះហើរមិនល្អខ្ញុំចង់ឲ្យលោកគ្រូប្រាប់ថាតើខណៈហ្នឹងលោកគ្រូពិចារណាធ្វើអីក្នុងសតិប្បដ្ឋានទាំង4ពីព្រោះខ្ញុំពិចារណាអត់ចេញនៅពេលជួបបញ្ហាចន្ទភ្លាមៗឬតាមអសិស្រ័យរបស់បុគ្គលនីមួយនីមួយពិចារណាញឹកញយញឹកញយដល់ពេលអញ្ចឹងបានខ្ញុំនឹកឃើញដល់ពេលទីក្តីស្លាប់ចូលមកដល់មិនដឹងចិត្តនិមិត្តឲ្យឃើញអីខ្លះមួយទៀតជាសំណុំពរនៅពេលលោកគ្រូបង្រៀនចប់មេរៀនសតិប្បដ្ឋានតើលោកគ្រូអាចរៀបចំដំណើរធម្មយាត្រាទៅកន្លែងមហាសតិប្បដ្ឋានសូត្រម្ដងទៀតបានទេក្នុងនាមជាគ្រហស្ថដោយមិនពាក់ព័ន្ធនឹងភិក្ខុសង្ឃជាអ្នកដឹកនាំពីព្រោះព្រោះលោកគ្រូបង្រៀនបីរៀនសតិប្បដ្ឋានមិនតន់ចប់មែនប៉ុន្តែខ្ញុំយល់ដល់សភាវៈការរលត់មិនជាប់មិនដូចគ្រូឬអាចារ្យផ្សេងៗបង្រៀនសតិប្បដ្ឋានជាប់ត្រឹមសមថៈមិនចូលដល់វិបស្សនាដែលព្រះបរមគ្រូបានបង្រៀនពិតប្រាកដសូមអរគុណលោកគ្រូទាំងក្រៃលែងបាទអឺមនិយាយទៅអឺប្រកដីឲ្យតែពេលខ្ញុំឡើងជិះយន្តហោះយានផ្សេងៗក៏អញ្ចឹងដែរប៉ុន្តែយន្តហោះខ្ញុំពិចារណាច្រើនជាងគេ
ខ្ញុំតែងឃើញថាជីវិតនឹងអត់នៅក្នុងកណ្ដាប់ដៃយើងឯងឲ្យតែឡើងផុតយន្តហោះពីដីយន្តហោះឡើងពីដីមកថាមកយន្តហោះហ្នឹងគឺផ្ញើនៅលើមេឃទាំងអស់ឲ្យតែកាំងទៅបន្តិចទៅគឺចប់ហើយទាំងឲ្យបានជាមុននឹងខ្ញុំធ្វើដំណើរទៅណាមកណាខ្ញុំតែងតែរៀបចំទុកដាក់អ្វីៗដែលអ្នកដតីមករកហ្នឹងឆាប់ឃើញព្រោះគិតថាសេចក្តីស្លាប់ហ្នឹងមានគ្រប់ពេលវេលាប៉ុន្តែពេលវាផឹកមកហ្នឹងមិនមែនវាអត់ផើតទេក្នុងពោះហ្នឹងវាផើតវាស្រើតទៅអញ្ចឹងគឺមានដូចគ្នាជាធម្មតាហ្នឹងហើយប៉ុន្តែវាមិនតាំងនៅយូរទេគ្រាន់តែថាពាក្យថាសេចក្តីស្លាប់ហ្នឹងនឹងមានគ្រប់ពេលវេលាអញ្ចឹងអានឹងដែលខ្ញុំតែងរលឹកដល់ហ្នឹងគឺមរណានុស្សតិច្រើនចឹងទៅក៏ហើយហួសពីមរណានុស្សតិហ្នឹងគឺត្រៃសរណគមខ្ញុំនឹកច្រើនជាងគេអានឹងវាអូតូខ្ញុំមិនបានរៀបចំថាដល់ពេលហ្នឹងខ្ញុំត្រូវពិចារណាធម៌អីចឹងអត់ទេប៉ុន្តែដោយសារខ្ញុំតែងតែគិតអញ្ចឹងអញ្ចឹងដល់ពេលវាមានបញ្ហាអញ្ចឹងវាអូតូអញ្ចឹងតែសួរថាមានតែអាផឺតហុកអីមកអញ្ចឹងមានធម្មតាហ្នឹងហើយវាមិនអត់ទេតែថាយើងជ្រួលច្បល់អីហ្នឹងអត់ទេតែអាហុកផឺតមកហ្នឹងមិនអត់ទេពីព្រោះតារាណាតណ្ហានៅមាននៅមានសេចក្តីជាប់ជំពាក់អាភេទភ័យខ្លាចឬក៏រន្ធត់ហ្នឹងក៏នៅតែមានជាធម្មតាមែនថាខ្ញុំរៀនច្រើនអញ្ចឹងហើយសូម្បីតើវាហុកមកអញ្ចឹងអត់អីមែនទេមានធម្មតាអញ្ចឹងហើយរឿងទៅឥណ្ឌានេះក៏នៅទីនេះក៏មានបងប្អូនយើងចេះតែសំណពរឲ្យខ្ញុំទៅមកជើងដែរតែអត់តាន់សម្រាប់ចិត្តចង់ឲ្យខែកម្មយើងរៀនឲ្យចេះច្រើនបន្តិចពេលយើងចេះច្រើនបន្តិចទៅយើងរៀនប្រវត្តិបានច្រើនបន្តិចទៅដល់ទៅយើងជ្រះថ្លាខុសពីការដែលយើងអត់ដឹងអត់ដឹងទៅនឹងស្រួលស្រួលទៅកោបដីកោបថ្មយកមកធ្វើរឿងសុខចម្រើនទៀតណាអត់ប្រយោជន៍អីមិនទេតែបើយើងចេះដឹងទៅក្រកាន់តែធ្វើឲ្យសទ្ធាយើងនឹងមានភាពរឹងមាំព្រោះនៅពេលដែលព្រះបរមគ្រូព្រះអង្គទៀតតែបរិណិព្វានព្រះអង្គក៏លោកមានកង្វល់ថាកាលព្រះអង្គទ្រង់គង់នៅភិក្ខុភិក្ខុណីសាមណេរសាមណេរីសហធម្មិកៈដែលមកពីទិសផ្សេងផ្សេងអ្នកមានសិលជាទីស្រឡាញ់ហ្នឹងតើអស់ពីព្រះអង្គទៅខ្ញុំព្រះអង្គបានជួបដូចម្តេចព្រោះតើកាលព្រះអង្គនៅមានភិក្ខុភិក្ខុណីសហធម្មិកៈមកពីទិសផ្សេងផ្សេងតែមកគាល់មកថ្វាយបង្គំខ្ញុំព្រះអង្គក៏តែងតែបានជួបនៅសហធម្មិកៈអ្នកមានសិលជាទីស្រឡាញ់ហ្នឹងបានព្រះអង្គទ្រង់ត្រាស់ថាមនាលអនន្ត
តាំងវេជនីយដ្ឋាន4កន្លែងកន្លែងធំធំណាកន្លែងព្រះអង្គប្រសូតកន្លែងត្រាស់ដឹងកន្លែងសំដែងធម្មចក្រនិងកន្លែងបរិនិព្វានកុលបុត្រអ្នកមានសទ្ធាតែតែមកដោយសេចក្តីជ្រះថ្លារលឹកឃើញថាទីនេះគឺជាទីរបស់ព្រះបរមគ្រូព្រះអង្គទ្រង់ប្រសូតព្រះអង្គទ្រង់ត្រាស់ដឹងទ្រង់សំដែងធម្មចក្រនិងបរិនិព្វានហ្នឹងហើយប៉ុន្តែព្រះអង្គបញ្ជាក់អ្នកមានសទ្ធាអញ្ចឹងអ្នកមានសទ្ធាពិតប្រាកដហ្នឹងគឺអ្នកដែលបានស្ដាប់បានសិក្សារៀនសូត្រនូវពាក្យរបស់ព្រះអង្គអញ្ចឹងការដែលយើងរំលងការសិក្សាពាក្យព្រះអង្គមិនសមគួរសោះក្នុងនាមយើងជាពុទ្ធបរិស័ទមានពេលខ្លះយើងហ៊ានមើលងាយបរិយ័តថ្ងៃហ្នឹងគេរោពួកអ្នករៀនបរិយ័តអីចេះអញ្ចឹងយើងមើលងាយអ្នករៀនបរិយ័តបរិយ័តហ្នឹងស្អីគេពាក្យប្រពន្ធណាជាងកាលអាចថាយើងវាអត់ស៊ាំជាមួយនឹងពាក្យបរិយ័តយើងអាចនិយាយថាគឺពាក្យបង្រៀនរបស់ព្រះអង្គណាពុទ្ធវចនៈព្រះពុទ្ធវចនៈឬក៏ជាព្រះពុទ្ធភាសិតឬក៏អាវាទរបស់ព្រះអង្គអីទៅពេលគេទៅរៀនទៅស្ដាប់អាវាទរបស់ព្រះពុទ្ធវានាំគ្នាមើលងាយហើយយើងបួសឬក៏យើងបប្រតិបត្តិក្នុងអាវាទសាសនាណាបើបើយើងអត់ចូលចិត្តរៀនអត់ចូលចិត្តស្ដាប់អាវាទរបស់ព្រះអង្គណាពាក្យតបរិយ័តមានទៅរៀនស្អីក្រៅពីអាវាទរបស់ព្រះពុទ្ធឯងអាវាទរបស់ព្រះពុទ្ធហ្នឹងណារៀនពាក្យរបស់ព្រះពុទ្ធហ្នឹងណាទោះថាផ្អើលតាមគ្នានិយាយតាមគ្នាមិនដឹងថាបរិយ័តហ្នឹងស្អីផងបរិយ័តហ្នឹងប្រែថារៀនដោយសពគ្រប់នៅពាក្យពេចរបស់ព្រះពុទ្ធហ្នឹងហ្នឹងដោយអមដោយអត្តកថាផងឥឡូវទៅសំណួរមួយទៀតខុនសីហាចម្រើនពរលោកគ្រូកណានមស្ការអាត្មាភាពមានចងល់មួយចង់សួរលោកគ្រូថាតើកាយកម្មនិងកាយធ្វាខុសគ្នាដូចម្តេចបាទកណាកាយកម្មគឺជាអំពើដែលប្រព្រឹត្តទៅក្នុងកម្មខុសពីវចីកម្មនិងមនោកម្មហ្នឹងហើយស្អីដែលធ្វើទៅតាមផ្លូវកាយហៅថាកាយកម្មដូចជាកាយកម្ម3មានបាណាតិបាតមានអតនេទានមានកាមេសុបិឆាចាគឺសំដៅទៅដល់តួចេតនាកម្មប៉ុន្តែកាយធ្វាគឺសំដៅដល់ពេលធ្វានៃការសម្រេចជាកម្មត
តាមទ្វារកាយបើយើងសំដៅទៅលើតួអង្គធម៌កាយកម្មគឺជានាមធម៌រីឯកាយទ្វារជារូបធម៌កាយទ្វារនេះគឺសំដៅដល់វិញ្ញាតិរូបកាយវិញ្ញាតិរូបដែលកម្រើកាយការកម្រើកាយការកម្រើកាយលើកដាក់វ័យបហាអីហ្នឹងហ្នឹងហើយប៉ុន្តែតួកម្មគឺចេតនាខាងក្នុងនៅក្នុងចិត្តណាដែលវាបញ្ជាឲ្យលើកដៃលើកជើងអាកាយវិការនៃការលើកដៃលើកជើងសម្លាប់ហ្នឹងអាហ្នឹងជាកាយទ្វារទេណាជាតួរូបជាតួវិញ្ញាតិរូបប៉ុន្តែដល់អាតួកាយកម្មពីក្នុងនោះគឺជានាមធម៌ជាចេតនានៅខាងក្នុងហ្នឹងហើយអញ្ចឹងការសម្លាប់ហ្នឹងបើនិយាយពីកម្មមានតែមួយទេគឺកាយកម្មជាចេតនាកម្មជាកាយកម្មតែវាអាចសម្រេចតាមទ្វារពីរជាកាយទ្វារឬក៏បច្ចេកទ្វារហ្នឹងហើយបច្ចេកទ្វារដូចប្រាប់គេឲ្យទៅសម្លាប់តែចេតនាខាងក្នុងជាតួកាយកម្មហ្នឹងហើយតែបញ្ចេញមកតាមមាត់ដល់បញ្ចេញតាមមាត់អាហ្នឹងហៅថាកាយកម្មបច្ចេកទ្វារហើយបើមានចេតនាសម្លាប់ហើយអាតួដៃជើងនឹងទៅសម្លាប់ដោយខ្លួនឯងអាហ្នឹងហៅថាកាយកម្មកាយទ្វារប៉ុន្តែបើសិនជាចេតនាចង់សម្លាប់តែមិនធ្វើខ្លួនឯងទេប្រើអ្នកដទៃឲ្យធ្វើអាហ្នឹងហៅថាកាយកម្មបច្ចេកទ្វារអញ្ចឹងបានថាវិញ្ញាតិរូបនេះអាចជាទ្វារនៃកម្មបតហ្នឹងត្រង់ចំណុចហ្នឹងតែហ្នឹងពាក់ព័ន្ធនឹងអភិធម្មបុណ្យណែធីវីជំរាបសួរលោកគ្រូអ្នកខ្ញុំរាល់ថ្ងៃរស់នៅក្នុងប្រទេសកូរ៉េខ្ញុំមានកូនប្រុសអាយុ5ឆ្នាំហើយខ្ញុំខំប្រឹងបង្រៀនភាសាខ្មែរយើងដល់គាត់ណាស់ដើម្បីឲ្យគាត់យល់ដឹងអំពីភាសាជាតិយើងហើយគោលបំណងធំរបស់ខ្ញុំគឺចង់ឲ្យគាត់ស្ដាប់លោកគ្រូដើម្បីបានប្រធัวជាទីពឹងជាទុនជាប់ខ្លួនគាត់ដោយសារខ្ញុំស្ដាប់លោកគ្រូខ្ញុំបានផ្លាស់ប្ដូរការគិតច្រើនអាចនិយាយបានថាឆ្លាតជាងមុនហើយគិតអ្វីស្រួលងាយមានខ្លួនជាទីពឹងមិនរវល់ជាមួយមង្គលភ្នាក់ផ្អើលសម្រាប់ខ្ញុំការបន្សល់ទ្រព្យឲ្យកូនដ៏សំខាន់ក៏សំខាន់ប៉ុន្តែខ្ញុំគិតថាបើកូនមានប្រធัวជាទីពឹងហើយគាត់នឹងរឹងមាំពីក្នុងមកអ្វីៗនឹងប្រសើរសម្រាប់ខ្ញុំពិតជាសូមអរគុណលោកគ្រូខ្លាំងណាស់ដែលបំភ្លឺពលឺពធមមកដល់ខ្ញុំបាទសាធុសាធុបាទនឹងហើយព្រះបរមគ្រូក៏ព្រះអង្គទ្រង់ត្រាស់ដែលថាសំបីបុគ្គលមានភ្នំមាសពីរនៅពីខាងក្រោយក៏មិនអាចធ្វើឲ្យកូនអាក្រក់មួយស្កប់ចិត្តបានដែរអញ្ចឹងណាហ្នឹងហើយអញ្ចឹងទ្រពការយល់ត្រូវទ្រពគឺចំណេះវិជ្ជានេះគឺសំខាន់ពិតប្រាកដមែនសម្បីមហាសទ្ធិធំធំហ្នឹងគេមិនឲ្យកូនគេហ្នឹងអាងទ្រពសម្បត្តិរបស់ខ្លួនគេទេដូចលោកមហាសេដ្ឋី Bill Gates អីចឹងទ្រព្យសម្បត្តិ
ភាគហ៊ុនរបស់គាត់ហ្នឹងតែអត់ឲ្យសាច់ប្រាក់ដុលទៅកូននេះអត់ទេគាត់ឲ្យកូនគាត់តែរៀនសូត្រពីព្រោះគាត់មានបទពិសោធន៍ច្បាស់ថាអ្វីដែលគាត់មានហ្នឹងមិនមែនយកទ្រព្យពីឪពុកម្ដាយមកទេគឺការពីគំនិតចឹងគាត់ឲ្យតែគំនិតគាត់ឲ្យតែចំណេះវិជ្ជាហើយខ្ញុំក៏ឃើញគ្រួសារមួយចំនួនដែលគាត់មានធនធានប៉ុន្តែកាលណាកូនមិនមានធัวឲ្យប្រមាណអត់ស្គប់មែនប្រព័ន្ធសម្បត្តិខាងក្រៅនឹងឲ្យប្រមាណក៏អត់ស្គប់មែនហ្នឹងតែយើងជីវភាពយើងអ្នកស្រុកអ្នកស្រែនេះមានដែលបានទទួលវិឡាមានដែលបានទទួលឡានថ្មីណាមែនទេប៉ុន្តែក្នុងការដែលមានកតញ្ញូតាធម៌នៅក្នុងខ្លួនហើយគឺមានខ្មែរយើងហៅធម្មតាថាមានអារម្មណ៍ថាស្កប់ស្កល់មានអារម្មណ៍ថាគ្រប់គ្រាន់ត្រឹមមកក្តីស្រឡាញ់របស់ឪពុកម្ដាយនឹងគឺថាគ្រប់គ្រាន់មកហ្នឹងហើយគឺយល់ថាគ្រប់គ្រាន់ហ្មងអត់មើលឃើញអាមរតកខាងក្រៅហ្នឹងថាសំខាន់ហ្នឹងអត់ហ្នឹងហើយខ្ញុំធ្លាប់មានដែរធ្លាប់មានហើយក៏នៅតែមានដែរគំនិតបែបហ្នឹងហ្នឹងហើយគឺយើងគិតថាមិនដឹងថាយកអីទៀតពីគាត់ក្រៅពីក្តីស្រឡាញ់ហើយគាត់យើងក៏យល់ពីសុខទុក្ខរបស់គាត់ដែរគាត់ពិបាកណាស់គាត់មិនមែនជាអ្នកមានគាត់មិនមែនជាអ្នកធំគាត់មិនមែនជាអ្នកមានជំនួយអីទេមានអីហូបទាំងអស់គ្នាយើងដឹងសុខទុក្ខមកអានឹងការបង្រៀនកូនឲ្យដឹងសុខទុក្ខនឹងឲ្យដឹងថាលុយពិបាករស់យ៉ាងម៉េចអឺសំខាន់ណាខ្ញុំគិតថាសំខាន់មែនតើអឺពុកម្ដាយខ្លះគាត់ចិញ្ចឹមកូននៅស្រុកនេះខ្ញុំឃើញជាងកាលគាត់មានភាពលំបាកខ្លួនគាត់ស្រាប់តែគាត់មានគំនិតមួយថាគាត់អត់ចង់ឲ្យកូនពិបាកអីចឹងកូនសុំអីឲ្យសុំអីឲ្យរហូតដល់កូននោះប្តេកមកលើថាសុំត្រូវតែបានខុសធំហើយខុសធ្ងន់ហ្មងអាហ្នឹងគាត់យល់អាភាពពិបាករបស់គាត់ហ្នឹងគាត់ថាកុំឲ្យកូនពិបាកដូចគាត់ណែបានពិបាកនឹងទេណាជួងកាលបានពិបាកពីមុនទៅដែលយើងប្រឹងដល់រហងៃណាប្រឹងជីវិតរហូតតាំងពីអត់មានអីរហូតដល់មានផ្ទះមានសំបានមានឡានជិះគឺដោយសារអត់ហ្នឹងតែដល់ពេលកូនគាត់កើតមកគាត់ខ្លាចកូនហ្នឹងគាត់យកអាស្អីដែលគាត់អន់ចិត្តពីមុនគាត់សុំម៉ែអត់បានសុំឪអត់បានអីចឹងណាគាត់យកអាហ្នឹងយកមកដាក់ឲ្យកូនគាត់កុំឲ្យកូនបាក់ចិត្តសុំអីឲ្យសុំអីឲ្យអត់មានវិន័យអត់មានកម្រិតអត់មានលីមីតអានឹងខុសធ្ងន់ដែរខុសធ្ងន់មកអើកូននឹងសន្សំអាចិត្តសុំបានសុំបានសុំបានអត់មានក្របខណ្ឌអត់មានលីមីតអត់មានកំណត់តែចឹងតិចទៀតទៅកូននឹងឲ្យប៉ុណ្ណាក៏ស្គប់ដែរហើយម៉ែនឹងគឺលែងល្អត្រឹមតែសុំលែងបានបណ្ដោយហេយើងជឿថាសុំបានសុំបានល្អទេថ្ងៃក្រោយអាសុំលែងបានគឺម៉ែលែងល្អមកហ្នឹងហើយយើងកុំគិតអញ្ចឹងចិញ្ចឹមកូនចឹងអត់ល្អទេឲ្យកូនមានវិន័យខ្លះឲ្យកូនចេះល្មមខ្លះអ
កុំឲ្យកូនមានមោទនភាពព្រោះតែយើងជាអ្នកមានសម្បត្តិយើងជាអ្នកអីហ្នឹងព្រោះថ្នាក់ព្រោះឥឡូវវាសុំតែរបស់តុក្កតាវាសុំតែរបស់លេងវាសុំតែអីប៉ុណ្ណឹងតិចទៀតទៅមាន girlfriend boyfriend ទៅត្រូវការឡានទៅនៅទៅត្រូវការអីអីហ្នឹងត្រូវការផ្ទះធំតែចឹងតែសុំមិនបានគឺអាក្រក់ត្រង់ដែលសុំអត់បានប៉ុន្តែពេលបរៀនកូនឲ្យយល់តាំងពីក្មេងមកគុណម៉ែឪនៅពេញក្នុងចិត្តមិនបាច់បានអីនឹងមិនបាច់បានអីធំដុំទេគឺឲ្យឃើញថាភាពកក់ក្ដៅដែលយើងផ្ដល់ឲ្យហ្នឹងឲ្យកូនហ្នឹងមាន feeling ថាបានទទួលនូវភាពកក់ក្ដៅហ្នឹងអាហ្នឹងសំខាន់ដល់លុយទិញអត់បានទេដែលខ្ញុំពីក្មេងមកវាធ្លាប់មានអាគំនិតហ្នឹងនៅខាងក្រោយផ្ទះហ្នឹងធ្លាប់កាប់ឆ្កាដីព្រៃដីចិញ្ចាញអីអីជាមួយបងប្រុសធំខ្ញុំហ្នឹងហើយកាលហ្នឹងដីណ៎ឆ្កាបានដល់ហ្នឹងយកកាលហ្នឹងខ្ញុំនៅពីក្មេងខ្ញុំឆ្កាបានដីប្រហែលហិកតាហ្នឹងនៅខាងក្រោយហ្នឹងក្រោយខាងលិចផ្ទះនៅស្រុករាល់ថ្ងៃហ្នឹងហើយពុកម្ដាយខ្ញុំគឺទុកឲ្យខ្ញុំហ្នឹងមកក៏ថាហ្នឹងជាស្នាដៃរបស់កូនទុកឲ្យកូនយើងអត់យកវាអត់មានគំនិតថាមិនបាច់តែដកគាត់ឲ្យទេសូម្បីតែរបស់យើងក៏ទុកឲ្យយើងអត់ចង់យកយើងឃើញគាត់ពិបាកចាំឲ្យគាត់លក់ទិញម៉ូតូជិះទៅគាត់បានសំណុកបានស្រួលចឹងហ្នឹងតាំងពីយូរហើយមិនមែនឥឡូវយូរហើយតែប៉ុន្តែយើងក៏ឃើញដល់ភាពដែលគាត់ស្មោះត្រង់មួយយើងដែរមានអីហូបទាំងអស់គ្នាអញ្ចឹងទៅអត់ហូបអីលហេតលហូតគាត់ខ្លួនឯងក៏អញ្ចឹងមានអីហូបអស់គ្នាយើងឃើញអាភាពកក់ក្ដៅអញ្ចឹងមានតែជួយគិតគាត់ជួយគិតម៉ែឪតាំងពីក្មេងខ្ញុំគិតខ្ញុំគិតចេះអឺខ្ញុំមើលអាជំរុកស្រូវជំរុកស្រូវហ្នឹងខ្ញុំគិតខែងមកដល់ស្ទូងមកដល់ស្រូវទុំទៀតស្រូវហ្នឹងតិចតិចហូបអត់ដល់ហ្នឹងទៅយើងគិតចឹងណាព្រួយព្រួយជាមួយគាត់ចឹងណាហ្នឹងហើយហើយជួនកាលទៅអត់មកហូបអត់ទេចេះតែកោបស្រូវហ្នឹងលក់ទិញមកហូបអីខ្លះទៅដល់ចឹងទៅអត់ហ៊ានទាសំបីលុយ100ក៏ខ្ញុំអត់ហ៊ានសុំម៉ែអូដែរខ្លាចបបាក់ឲ្យតែឃើញគេទូលនំទូលអីមកខ្ញុំរត់ទៅលឿនឆ្ងាយកុំឲ្យគាត់ពិបាកចិត្តថាគេលោអត់មានអីទិញនំឲ្យកូនឲ្យតែឃើញគេមកលក់ជំរត់ទៅឆ្ងាយព្រោះវាអត់មានអត់បាយហូបទេគឺដល់ពេលបាយយើងហូបរបស់គ្នាមិនបាច់ចាំទិញអាប៉ែប៉ោះហ្នឹងឯងអញ្ចឹងបកកើតគំនិតហ្នឹងតាំងពីហ្នឹងមកអញ្ចឹងយើងមិនដឹងថាចង់បានអីទៀតណាហើយរហូតតាំងពីក្មេងមករហូតមកដល់ឥឡូវហ្នឹងមិនមែនថាម៉ែឪអត់មានវិឡាឲ្យអត់មានឡានឲ្យអត់មានអីឲ្យនឹងអត់មានគុណអត់ទេគុណគឺសេចក្តីស្រឡាញ់របស់គាត់នឹងគឺថា enough គឺគ្រប់គ្រាន់បងហ្នឹងហើយតែបើសិនជាអត់មានអនុសាវរីយ៍អត់មានអាសភាពដឹងគុណអញ្ចឹងទេឲ្យវេលាមួយក៏មិនគ្រប់ឲ្យឡានតំណើបមួយក៏មិនគ្រប់ដែរបន្តិចវាខូចដែររបស់នឹងអញ្ចឹងបានថាការឲ្យចំណេះដឹងឲ្យនៅការយល់ដឹងនឹងសំខាន់ណាស់ហើយខ្ញុំក៏អឺជួយលើកទឹកចិត្តប៊ុនណា TV ថាការគិតឲ្យកូនចេះភាសាខ្មែរគឺល្អ
ព្រោះជាភាសាដើមកំណើតរបស់យើងចាត់ទុកថាជាអ្នកស្រឡាញ់ជាតិមួយអ្នកស្រឡាញ់ជាតិនឹងខ្ញុំឲ្យបន្ទុកតាំងពីរឿងចន្ទឡើងទៅអញ្ចឹងណារូបភាសានឹងភាសាជាតិកំណើតយើងអញ្ចឹងទោះនៅស្រុកណាក៏ដោយហើយព្យាយាមបង្រៀនកូនឲ្យចេះនៅភាសារបស់ខ្លួនឯងនឹងគឺបានរក្សានៅអត្តសញ្ញាណមួយហ្នឹងតែខ្ញុំចេះតែរំលឹកតាំងនៅលោកម៉ែខ្ញុំដើរទៅបរទេសផ្សេងផ្សេងខ្ញុំចេះតែចង់ឲ្យខ្មែរយើងនឹងរក្សាគំនិតហ្នឹងហ្នឹងហើយយើងចេះមានលះច្រើនពេកលវលចេះចុះលវលវាលវលតែប៉ុន្តែបើយើងឃើញថាវាសំខាន់ក៏គួរតែយើងរកវិធីសាស្ត្រចេញមិនអាចទៅរៀនខ្លួនឯងបានអាចយកទៅរៀននៅត្នេះទៅនោះអញ្ចឹងបានខ្ញុំឃើញនេះខ្ញុំបើកបរៀនភាសាខ្មែរអីឃើញបងបងក៏យកកូនមករៀននឹងខ្ញុំសប្បាយចិត្តវាល្ងល់មែនសម្រាប់ជីវិតនៅស្រុកនេះពលំចេញពលុកចូលខ្លះយកកូនទៅដាក់នៅchild care ទៅគេនិយាយតែអង់គ្លេសវាអត់ចេះមែនប៉ុន្តែគ្រាន់ថាយើងនៅមានវិធីសាស្ត្រច្រើនទៀតដែលអាចឲ្យចេះបានខ្ញុំឃើញជនជាតិដទៃជាពិសេសដោយខាងវៀតណាមអីគេនៅស្រុកហ្នឹងដែរតែថាកូនចៅគេមិនចេះភាសាខ្លួនគេមិនងាយគេមែនទេហើយនៅផ្ទះគេគេកម្រនិយាយភាសាអង់គ្លេសជាមួយកូនចៅគេនិយាយតែភាសារបស់គេហ្នឹងអញ្ចឹងណាអញ្ចឹងដែលជាតិគេហ្នឹងចេះតែរីកចេះតែអីច្រើនហ្នឹងអាហ្នឹងវាសមអញ្ចឹងហើយអញ្ចឹងណែនាំក៏មានសិទ្ធស្រឡាញ់ជាតិស្រឡាញ់កំណើតស្រឡាញ់ភាសារបស់ខ្លួនឯងដែរប៉ុន្តែវាបង្ហាញពីអំពើមិនមែនជាពាក្យបង្រៀនទេគឺអំពើរបស់យើងយើងស្រឡាញ់អត់ហ្នឹងហើយបើសិនជាយើងនៅផ្ទះឧស្សាហ៍និយាយភាសាខ្មែររហូតជាមួយកូនទៅយ៉ាងហើយក៏កូននៅតែស្ដាប់យល់ដែរទោះកូននិយាយមិនចេញប៉ុន្តែតែយើងនឹងអង់គ្លេសដែរមានច្រើនណាស់ខ្មែរយើងនៅផ្ទះនិយាយអង់គ្លេសរហូតមួយកូនមួយអីដល់ចឹងទៅកូនហ្នឹងក៏ចង់និយាយតែអង់គ្លេសចឹងទៅចឹងផ្ដើមពីយើងម្នាក់ម្នាក់ចឹងផ្ដើមពីយើងម្នាក់ម្នាក់ហើយឈ្មោះក៏ចឹងដែរបើដាក់ឈ្មោះគេក៏ដាក់ទៅប៉ិនកុំភ្លេចឲ្យមានឈ្មោះខ្មែរយើងមួយផងណាអី baby ខ្ញុំខ្ញុំអត់ដាក់ឈ្មោះបោះទេខ្ញុំដាក់សុជាតិហ្មងឈ្មោះខ្មែរខ្មែរញុកហ្មងកាលនោះហ្នឹងកាលនោះហ្នឹងខ្ញុំប្រាប់គេមិនបានដាក់ឈ្មោះកូនខ្លួនខ្ញុំខ្ញុំអត់មាន nickname អីទីជន់កាសបីអីអត់ដាក់សុជាតិហ្មងកូនបោះសុជាតិកាលនោះណាក៏ដាក់ចឹងហ្នឹងមើលពីណារាប់អានវាខ្លះបើក្រាន់តែឈ្មោះខ្មែរគេមិនរាប់អានតោះទៅស្រុកយើងវិញផ្ទះមានចដូនមេតាយើងមានអីអស់ចាតែណាមែនតែនទៅពួកបរទេសគេមិនជាប្រកាន់អីបងណាស់តែយើងតែប៉ុន្តែដូចខ្ញុំថាបើថាមានឈ្មោះបរទេសហើយឲ្យមានឈ្មោះខ្មែរហៅមួយផងទៅអាហ្នឹងក៏ល្អដែរឬដសារបានខ្លះអត់ដឹងតែកូនពូខ្ញុំអត់មានឈ្មោះបោះទេដាក់ខ្មែរយកតែមក
ជាតិអម៉ែមួយហៀងសាធុសាធុអ្នកខ្ញុំសូមគោរពអព្រគុណលោកគ្រូជាម្ចាស់ច្រើនណាស់ដែលលោកគ្រូជាម្ចាស់បានបង្ហាញនៅព្រះធម៌ពិតដែលធ្វើឲ្យជីវិតខ្ញុំរាល់ថ្ងៃមានពន្លឺភ្លឺស្វាងពីព្រោះបានស្ដាប់និងរៀនជាមួយលោកគ្រូអស់រយៈពេលជាង5ឆ្នាំអូចឹងរៀនតាំងពីជាមួយព្រះអង្គសានសុជាហើយឥឡូវមិនតាន់បែកចិត្តទេនៅរៀនដដែលចឹងរៀនពីចម្ងាយតែអាចយល់បានខ្លះទើបខ្ញុំអាចដោះស្រាយផ្លូវចិត្តបានដូចសពថ្ងៃនេះពិតជាអរគុណរកអ្វីប្រៀបមិនបានឡើយដល់លោកគ្រូជាម្ចាស់សូមឲ្យលោកគ្រូមានសុខភាពល្អបាទសាធុសាធុសាធុចន្ទានួនជម្រាបសួរលោកគ្រូបើយើងពាល់ត្រូវថាជីវិតនេះជាសេចក្តីទុក្ខហើយនឿយណាយនឹងជីវិតនេះក៏មានសេចក្តីប្រាថ្នាមិនចង់ឲ្យមានជាកំណើតតទៅមុខទៀតទេតើនេះចាត់ជាមច្ឆាទិដ្ឋិទេលោកគ្រូអាចចាត់អាចមិនចាត់អាចចាត់ប្រសិនបើទៅដោយតណ្ហាទៅដោយទិដ្ឋិទៅដោយទិដ្ឋិនឹងដោយអុឆេតទិដ្ឋិគឺទឹកថេថាឲ្យវាដាច់សូន្យតម្ងទៅកុំឲ្យមានជាតិកំណើតតទៅទៀតដោយមិនយល់ហេតុអាហ្នឹងអាចចូលទៅក្នុងអុឆេតទឹកថេប៉ុន្តែបើយល់ថាជីវិតនេះជាសេចក្តីទុក្ខជីវិតនេះជាទុក្ខជីវិតនេះជាភារៈតែហើយមិនប្រាថ្នាសេចក្តីជាប់ជំពាក់នៅក្នុងភពទាំងឡាយឃើញដល់ទុកទោសនៅក្នុងភពក៏ចម្រើនបញ្ញាឃើញនៅការកើតនិងការរលត់នៃរូបធម៌និងនាមធម៌នេះតាមសភាវៈធម្មតារបស់វាគ្មានការធុញទ្រាន់អីទេអាធុញទ្រាន់របស់យើងនឹងជាការជាតោសមូលចិត្តទេបដិខៈថ្នាំងថ្នាក់អូយធុញណាស់ថ្ងៃមួយថ្ងៃចេះចុះឲ្យចឹងណាជីវិតនេះគឺដាលដាលធុញណាស់អានឹងវាមិនមែនជាការនឿយណាយដែលហៅថានិព្វានញាណទេនិព្វានញាណគឺញាណដែលនឿយណាយចាក់ដំណើរទៅកាន់វត្តដាក់ក៏ពិតមែនប៉ុន្តែมันធ្វើឲ្យចិត្តនឹងជាទៀតចង្អល់ទេអញ្ចឹងណាมันធ្វើឲ្យចិត្តនឹងជាទៀតចង្អល់ជាមួយលោកហ្នឹងឯងហ្នឹងហើយតែងទៅទូស្គាល់នៅផលរបស់បច្ច័យជាធម្មតាគឺឃើញថាយ៉ាងកិញ្ចិសមុទយធម្មំសពន្តនិរោធធម្មន្តេឃើញថាធម្មជាតិកើតឡើងធម្មជាតិណាមានការកើតឡើងជាធម្មតាធម្មជាតិនោះតែងតែមានការរលត់ទៅវិញជាធម្មតាបើទោះជាត្រូវអន្តរទៅនៅក្នុងសង្សារវដ្តប្រមាណជាតិប្រមាណជាតិទៀតក៏វាជាការប្រព្រឹត្តទៅតាមធម្មតាតាមអំណាចបច្ច័យមិនបង្ខំគ្រាន់តែតាមដឹងហើយក៏ព្រមទទួលនូវសភាវៈដែលកើតពីបច្ច័យនោះគ្មានការធុញទ្រាន់ទេអញ្ចឹងណាមិនមែនជាការធុញទ្រាន់ទៅតល់ចង្អៀតចង្អល់អត់ទេអត់អញ្ចឹងទេ
ហ្នឹងហើយសូម្បីតែការពិចារណាអសុខក៏ដោយចោះឧទាហរណ៍ថាអ្នកដែលពិចារណាសាកសពហើយក៏បង្អោននៅសាកសពនោះមកនឹងខ្លួនឯងថាទាំងខ្លួននេះក៏មិនមានអ្វីខុសពីសាកសពនឹងដែរគ្រាន់តែដើម្បីដកនៅឆន្ទរាគៈប៉ុណ្ណោះទេដើម្បីដកនៅការពេញចិត្តដកនៅការជាប់ជំពាក់តែប៉ុណ្ណឹងឯងអញ្ចឹងមិនមែនឲ្យទៅបោះចោលនៅរូបរាងកាយនឹងទៅណាទេឃើញទេចឹងបានថាជួនកាលយើងយល់មិនដល់បំណងនៃការសំដែងរបស់ព្រះអង្គដូចជាភិក្ខុសង្ឃជាពុទ្ធជនមួយចំនួនកាលដែលព្រះអង្គសំដែងពីអសប្បកម្មដ្ឋានលោកយល់អត់បានអត់យល់ពីបំណងរបស់ព្រះអង្គស្រាប់តែពិចារណាឃើញរូបកាយនឹងអាក្រក់ទៅអាក្រក់ទៅស្មោកគ្រោកទៅស្មោកគ្រោកទៅសម្លាប់ខ្លួនជួនក៏សម្លាប់ខ្លួនឯងទៅជួនក៏ជួលគេឲ្យសម្លាប់ទៅអស់ច្រើនរយអង្គហ្នឹងហើយដូច្នេះទៅព្រះអង្គចេញពីសង្ឃក្នុងកម្មដ្ឋានមកវិញក្នុងរយៈកាលកន្លះខែហ្នឹងស្រាប់តែស្ងាត់ពិខុសង្ឃសួរអនន្តបានដឹងរឿងទៅវិខុហ្នឹងតាមវាស្ដាប់រឿងអសប្បកម្មដ្ឋានមកធុញធុញរាងកាយធុញនឹងជីវិតនឹងក៏សម្លាប់ខ្លួនឯងខ្លះជួលគេឲ្យសម្លាប់ខ្លះបានព្រះអង្គទ្រង់តេះដៀលភិក្ខុទាំងឡាយនោះដែលអាប់អិតបញ្ញាមិនយល់អញ្ចឹងទៅបានព្រះអង្គប្រជុំភិក្ខុសង្ឃទៅដាក់សិក្ខាបទមួយថាអំឡះតទៅភិក្ខុណាសម្លាប់ខ្លួនឯងដោយហេតុណាក៏ដោយត្រូវអាបត្តិទុគាត់អញ្ចឹងវាមិនមែនត្រូវសម្លាប់ខ្លួនព្រោះតែឃើញជីវិតនឹងជាទុក្ខនោះទេមែនទេគឺគ្រាន់តែកំណត់ដឹងទុក្ខដើម្បីកុំឲ្យឆន្ទរាគៈនឹងវាកើតឡើងជាប់ជាពាក់នាំឲ្យធ្វើសេចក្តីអាក្រក់ផ្សេងផ្សេងនោះណាឬដូចជាការចង់បានអ្វីមួយដោយបង្ខំណាបង្ខំមកពីមិនយល់អនត្តាធម៌នឹងឯងហើយដំណើរដែលត្រូវនឹងគឺមិនមែនដើរតាមចង់ឬមិនចង់ទេគឺដើរតាមបញ្ញាយល់នៅសភាវៈនឹងធម្មតាជីវិតនឹងគឺមានភាពធូរស្បើយត្រង់ទៅធម្មតានឹងតែមកយល់នៅសភាវៈធម្មតានឹងតែមកហ្នឹងឯងឧទាហរណ៍ចុះខ្ញុំលើកងាយៗចុះថាឧទាហរណ៍ថាមានម្នាក់នឹងនិយាយឮហើយគាត់ធម្មតាគាត់និយាយឮអញ្ចឹងហើយនៅពេលដែលយើងព្រមថាគាត់ធម្មតាអញ្ចឹងគាត់មិនចេះនិយាយតិចគាត់ធម្មតាតែអញ្ចឹងគាត់ហ្នឹងថាអញ្ចឹងពេលដែលយើងដាក់ចិត្តថាគាត់ធម្មតាតែអញ្ចឹងមានទៅទៅអីជាមួយគាត់មានម្នាក់ទៀតគាត់និយាយសំឡេងខ្សោយខ្សោយយើងស្ដាប់វាមិនសូវច្បាស់ហើយយើងចេះខឹងនិយាយឮតិចមកគាត់និយាយអស់ប៉ុណ្ណឹងសំឡេងគាត់ប៉ុណ្ណឹងហើយយើងដាក់ចិត្តមកទៀតគាត់ធម្មតានិយាយតិចតែអញ្ចឹងវាធម្មតារបស់គាត់អញ្ចឹងអញ្ចឹងវាអត់មានចាំបាច់ទៅទៅថាអ្នកខ្លាំងឲ្យតិចអ្នកតិចឲ្យខ្លាំងទេវាខាងនេះសម្រួលថាបើគាត់ខ្លាំងអានឹងក៏តាមដំណើរអញ្ចឹងទៅហើយបើអ្នកខ្សោយយើងខិតទៅចិត្តតិចទៅស្ដាប់គាត់យកចិត្តទៅដាក់តិចទៅស្ដាប់លឺដូចគ្នាប៉ុន្តែបើសិនតែយើងចិត្តថាចង់ឲ្យមកតាមចិត្តហ្នឹងវាពិបាកចិត្តទៅរហូតហ្នឹងវាព្រោះมันដូចចិត្តហ្នឹងឯងបាទអ
ខ្ញុំ refresh មួយសិន comment ឡើង tôi lơ ỏi. Ồ, màu có đỏ hơi. Đây này, màu có màu là mô xong của đang phê về liền bên này. Đây. Đây này, nó gọi nó chia là mô bên đằng đá. Xong mình to từ tiết tê và thì miền bạch chạy group còn nâng chô màu chlòi bên to tiết nâng sạp bạch đá krói ngày đã đá lúc bê và lia nâng màu đã đá và chân xong rạp bê đi xong cả nạp xong xong bạch ska lê nâng chùm rịp lia.